ได้ตู้เจสันยนต์ยินดีมิตรใจบาบานเตียสนารุ่ยมหายอมปีกาสมพิรบอกยมบาทคือจิกาสมเนศสมนาบาสบายสบายจีมวยดาราจมเรียงบาดอลลบใบรบอยเยิ้งคือเดียงเอาบุไรให้จีพิเศษคือบานเตียสนารุ่ยมหายได้จมเรียงปีรูปรูปรบอยเดียงแต่มาดองได้เดียงบานน้องมวยจูบตู้เจสันยนต์อมบ้านเมนีบานเตียสนาบาหายเปอร์เซ็นต์บาอ๋อลูกเนี่ยบาจังเตียสนาบอดจมเรียงพิเศษพิเศษเมียนตั้งปีจังหวะยอบจังหวะยืด
bà hai chị bị xét cứ đà ra chùm riêng bà lộ bay đã ở lúc nạn đi dung cho chân bà xong cũng lấy cầm ở vị thí vay này xô nâng nông mấy chung tư chất sinh cái chân đôi chị khăn ông sắp bà đà nị đà bà hai xong ra bình lý cầm ở vị thí vay này xô có bao tê về lìa bánh chọc hai đá xong ra bình trí thế ngay sáng đi hai môn nông chọc chồng bạn có xong chùm riêng thá nạn đã ở bà thòm cầm ở vị thí vay này xô cứ ôm cổ rộp lìa tại trăm này xanh đà hai ថ្ងៃនេះក្រុមស្រាវជ្រាវប្រាសាទបុរាណខ្មែរប្រចាំស្ថានីយ៍ទូរទស្សន៍អប្សរាពុះលេខ11យើងខ្ញុំបានធ្វើដំណើរចុះមកស្រាវជ្រាវនៅទីតាំងភ្នំឧដុង្គហើយភ្នំអត្តរិទ្ធហើយនៅពេលនេះយើងខ្ញុំកំពុងតែឈរនៅលើភ្នំព្រះរាជទ្រព្យបាទហើយនៅខាងមុខយើងខ្ញុំនេះគឺជាវិហារព្រះគោហើយទីនេះជាវិហារព្រះកែវបាទអរលោកជាទីមេត្រីយើងខ្ញុំនឹងធ្វើការសាកសួរព័ត៌មានមួយចំនួនពាក់ព័ន្ធនឹងប្រវត្តិនៃភ្នំនេះទាំងមូលហើយយើងខ្ញុំនឹងជួបជាមួយនឹងលោកតាដែលជាព្រឹទ្ធាចារ្យចាស់ៗដែលបានចាំដឹងរឿងប្រវត្តិនេះដល់ច្បាស់លាស់អាស្រ័យហេតុនេះសូមអញ្ជើញអស់លោកទូរទស្សន៍និកជនមេត្តាតាមដានជាមួយយើងខ្ញុំដោយតទៅបាទសូមអញ្ជើញ ជំរាបសួរលោកអ៊ំបាទយើងខ្ញុំជាអ្នកក្រុមស្រាវជ្រាវប្រចាំស្ថានីយ៍ទូរទស្សន៍អប្សរាពោះលេខ11បាទយើងខ្ញុំសូមជំរាបសួរលោកអ៊ំអំពីប្រវត្តិនិងបាទប្រវត្តិនៃព្រះវិហារក៏ដូចជាប្រវត្តិភ្នំព្រះរាជទ្រព្យនេះតើលោកអ៊ំអាចមានការយល់ដឹងយ៉ាងណាបាទនេះដើមមកខ្ញុំអាយុ13ឆ្នាំបានមកនៅវត្តភ្នំ រាជត្រពនេះគឺបានមករៀនថាទេក្នុងការវត្តធម៌នោះគឺបានសពីនេះទៅគឺបានទូតាប្រសពខ្ញុំគឺបានឲ្យអត់ការឯនីធ្វើគឺសុំចុតមកឡាយផោះទុកយ៉ាងហើយឲ្យមកធ្វើរក្សាស្មាមភ្នំនៅភ្នំរាជត្រពនេះបាទបាទលោកអ៊ំអាចមានប្រសាសន៍អំពីប្រវត្តិនៃភ្នំនេះបានទេមក ខ្ញុំគូមិនសូវចាំបទវត្តតែគាត់ឮចាស់និយាយមកសតវត្តទី15ហ្នឹងគឺថាមានការវិបាតជាថាទី2ណាបាទបាទមកហើយគូបាទខ្ញុំថែរក្សានឹងទៅគូមានបៀវត្តទី5ហ្នឹង700រៀលរក្សាបេតិកភណ្ឌជាតិនៅលើភ្នំព្រះរាជទ្រព្យហ្នឹងបាទលោកអ៊ំចំពោះវិហារប្រកែវនេះបើតាម ពីតាំងពីការចាប់ផ្ដើមសាងសង់មកដល់ឥឡូវនេះតើមានរយៈពេលប្រមាណហ្នឹងប្រមាណឆ្នាំហ្នឹងបាទតែតាមលីចាស់ចាស់ហ្នឹងលីចូលថាពាហិបកាយបកូនេះលីចូលសាស្ត្រវត្តតាំងពីសម័យអាចជាថាតាំងពីសម័យរាជលង្វែកបាទបាទសាស្ត្រវត្តទី15ហ្នឹងណាបាទហ្នឹងគឺបានដឹងប៉ុណ្ណឹងបាទបាទអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបាទតាមការរៀបរាប់របស់លោកអ៊ំបានបានដឹងថាភ្នំ ព្រះរាជទ្រព្យនេះមានប្រវត្តិជាង2ឆ្នាំមកហើយបាទហើយបាទសំទោសលោកអ៊ំនៅលើភ្នំនេះបាទខ្ញុំឃើញមានដូចជាចាក់ដីធំៗច្រើនណាស់បាទតើគេធ្វើសម្រាប់ដើម្បីអ្វីទៅលោកអ៊ំបាទហើយនេះខ្ញុំបានដឹងនេះគេធ្វើប្រកាសធាតុនៃសំណាច់ពិនរាខាងមុខប៉ាកែវនេះទេណា Thằng
ើតនោះព្រះអាចារ្យនរជាប្របាទអង្គច័ន្ទនៅខាងក្រោមខាងក្រោយនៅហៅវត្តកុកគេប្រែថាវត្តមហារាជឋានពហិយខាងមុខនេះពហិយបកូទេណាខាងក្រោយខ្ញុំបានអង្គុយនេះពហិយបកែវខាងនោះហៅពហិយអោងកាន់ហើយខាងពហិយខាងក្រោយបកែវហៅថាពហិយបនីទីនឹងលោកតាតំបងដែកបានឡើងទៅប្របាទស៊ីសវត្តនរោត្តមបានប្របាទអង្គឌួងបច្ចេកជីថាសូរិយាពណ៌នៅថាតម្រៃសាងពន់និងប្របាទចាំចេះដឹងតែប៉ុណ្្នឹងទេណាតតវត្តឯឌីថាកើតមុនថាឆ្នាំសតវត្សទី17តាំងពីរឿងបកូបកែវកើតឡើងនឹងតាំងពីសម័យសៀមដែលចាប់ទៅនឹងចាប់នៅសម័យលង្វែកហៅកំណើតកើតជារបស់បកូបកែវនៅវត្តតឡែងកែងមានគេធ្វើសំណាក់មួយនៃការប្រអង្គលោកប្រសូតនឹងហើយហើយតាំងល្បីល្បាញដល់ទៅសៀមនឹងគូមកជុលភ្នល់គូនៅសម័យលង្វែកតាជួយរួចទៅគូបានស៊ីមចាញ់គូអស់ពីក្បាលហើយនឹងតាមលឺសូចាស់ចាស់និយាយដែរខ្ញុំក៏កើតមុំមិនទាន់ដល់ខ្មែរណាវិញលឺសូអញ្ចឹងទៅស៊ីមគូបានចាញ់អស់គូពីក្បាលអញ្ចឹងទៅគូយកគូផ្នែកនយោបាយគូយន់យកមកជួលជាមួយនឹងគូមានអត្តរិទ្ធរបស់ប្រពៃណីខ្មែរនឹងទៅគូបានបាក់ស្នែងទៅប្រគូប្រាស់ចេញទៅស៊ីមឈ្នះមកដល់ជំនន់នឹងហើយបាយជាមួយខ្មែរយើងសម័យលង្វែកបាច់ប្រាក់ដួងប្រាក់អីណានឹងព្រួងពៀតលឺសូចាស់ចាស់និយាយទេណាបាទហ្នឹងហើយខ្ញុំបាទដឹងមកហ្នឹងចូលខ្ញុំបាទនឹងគូមកនៅវត្តទៅក៏ច្រាវជីវទៅលឺសូនិយាយវិសតវត្តទី17ហ្នឹងមកគូបានធ្វើការរក្សាបេតិកភណ្ឌភ្នំហ្នឹងមានវិវត្ត7ហើយរៀងទេណាប៉ុណ្ណឹងសំទោសណាចុះអំពីប្រវត្តិព្រះគោព្រះកែវតើអ៊ំអាចដឹងទេបាទអំពីថាតើក្នុងព្រះគោយើងនឹងមានតាមប្រវត្តិសាស្ត្រថាមានកម្ពីមានអីហើយតើការបាត់បង់នោះតើលោកអ៊ំអាចជម្រាបទូទៅនឹងខ្ញុំយើងបានទេបាទខ្ញុំលឺសូអញ្ចឹងដែរទេណាកើតមកមិនទាន់លុយក្មួយយ៉ាងម៉េចលឺចាស់ចាស់និយាយថាព្រះគោដែលលោកប្រសូតមកនោះវាលោកមានអត្តរិទ្ធថាមានកម្ពីតើមានកម្ពីហើយពួកបាទថាជាមចាប់ហើយលោកលោបចាញ់រត់មកវិញថាមកក្អែចោលនៅលើភ្នំបរិជ្ជត្របយើងក៏បានមកលាក់ខ្លួននៅនឹងបានខ្លាយខ្លួនទៅជាថ្មគេធ្វើសំណាក់ទុកនៅលើភ្នំបរិជ្ជត្របនេះឥឡូវតើរូបសំណាក់នោះអាចនៅឋិតថេរដល់សពថ្ងៃទេបាទឬក៏ជារូបដែលយើងទៅកសាងឡើងទេលោកអ៊ំរឿងនៃសំណាក់វត្ថុបុរាណនៃថ្មសុទ្ធនៅតែរឿងបកូរីបកែវិយោបានក្នុងឆ្នាំ83ទេណាបាទនឹងតួអង្គកៅម៉ារីកតដែលមានតួអង្គថ្លើមថ្មមានទាំងត្បូងពេជ្រនឹងវាយកបាត់ក្នុងឆ្នាំ83នេះណាអញ្ចឹងមានន័យថាប្រកូដែលមានរូបសំណាកសពថ្ងៃនេះជារូបតាំងពីបុរាណកាលមកមែនទេលោកអ៊ំបាទមែននៅប្រកូនឹងរូបថ្មសំណាកពីបុរាណមកហើយតាំងពីសម័យសតវត្សទី17មកខ្ញុំបាននិយាយរួចមិញទៅចាប់ត្រឹមរឿងប្រកូបកែវនៃភ្នំនេះគេសាងសង់មានតំណាក់នៅហៅថាមានវត្តគុកមួយគេហៅចាស់ចាស់បុរាណគេហៅថាវត្តគុកសម័យនោះគេប្រែថាវត្តមហារាជឋានគឺមានផ្លូវទៅតាមណែអមព្រះហៀវត្តគុកហ្នឹងចុះទៅស្រះស្រង់ហៅថាបឹងសំរិទ្ធសម្រាប់
ដាច់ចូលទៅស្រង់លេងក្នុងការស្រះស្រង់នឹងកំសាលមានតំណែផែកំពង់ពូបាទមានផែកំពង់ពូនេះសម្រាប់អស់អ្នកអស់នាងពលាងសេនាសេនៈនេះដែលតាមចាស់ចាស់និយាយគឺមានថាទៅលេងក្នុងស្រះស្រង់ហៅបឹងសំរិទ្ធសេនៈនេះគឺថាមានទឹះតែលើនឹងដែលបាទតំណាក់ដែលស្រះស្រង់នឹងទៀតមានទឹះតែលើគល់មកកូនចៅខ្ញុំបាទទាំងអស់គ្នានឹងកាន់ថាវាបាក់បែកខូចខាតអស់លីងដែរហើយប៉ិននៅតំណាងហៅថាផែកំពង់ពូមិនទេបាទខ្ញុំបាទសូមជម្រាបសួរលោកអ៊ំផងដែរអំពីតើលោកអ៊ំមានអារម្មណ៍យ៉ាងណាបាទតើចំពោះការដែលលោកអ៊ំជាអ្នកស្រឡាញ់វប្បធម៌ជាតិខ្មែរយើងតើលោកអ៊ំចង់ឲ្យមានការជួយជ្រោមជ្រែងលើវិស័យវប្បធម៌មរតកជាតិខ្មែរយើងនេះបានគង់វង្សទេបាទបាទសប្តាហ៍ចង់ណែនាំការដែលខ្ញុំមានវិវត្តយ៉ាងពីដើមតីកតិភ័ណ្ឌជាតិនៅលើភ្នំបរិយាចត្រពនៅលើព្រះបកាយបកោនេះគឺវត្ថុបរានពូពីគ្រប់គ្រាន់ល្អមើលណាស់ជនជាតិបរទេសគេគូមោមើលដែរជំនាន់សម័យទីសង្គមដល់បាទសង្គម79ខ្ញុំបាទចូលមកវិញឃើញថាបាក់បែកតែព្រះអធិរាជមួយទីដែលខ្ញុំធ្លាប់ថែរក្សាបេតិកភណ្ឌជាតិមានវាវត្តវិវាំង700រៀលពីសង្គមសូមឲ្យជួរដ្ឋវិបាលជាតិសូមឲ្យជួយត្រួតត្រងក្នុងការវប្បធម៌ខ្មែរយើងនៅនៅលើភ្នំបរិយាចត្រពនេះតែអ្នកស្រឡាញ់ជាតិហើយក៏សូមឲ្យជួយថែទាំតែខ្ញុំសពថ្ងៃនៅនេះក៏ខ្ញុំបាទចាស់ហើយវាខ្ទេចខ្ទីបាក់បែកក្នុងឆ្នាំ73នេះឥឡូវនឹងខ្ទេចខ្ទាំអស់ហើយសូមអភ័យទោសអស់បណ្ណាជំរាបសួរលោកអង្គចាថ្ងៃនេះក្រុមសាជាប្រចាំឋាននីតូតូអប្សរាបានចុះមកស្រាវជ្រាវពីប្រវត្តិឧដុង្គមានជ័យចាឥឡូវនេះខ្ញុំបានមកដល់វាំងចាស់ហើយចាកន្លែងដែលលោកអ៊ំកំពុងតែឈរហិញទួលនោះគឺជាវាំងចាស់ពីដើមមែនទេលោកអ៊ំបាទវាំងចាស់ពីដើមហ្នឹងទេចាចាហើយដូច្នេះក្រុមស្រាវជ្រាវប្រាសាទបុរាណប្រចាំឋាននីតូតូអប្សរាយើងខ្ញុំនោះគឺចង់ដឹងប្រវត្តិច្បាស់ចាតើឧដុង្គនេះវាមានដំណើររឿងយ៉ាងម៉េចខ្លះចាសូមលោកអ៊ំជួយរៀបរាប់ឲ្យទស្សនិកជនទាំងអស់មើលផងចាវាក៏ដូចជាមកមកដំណើរបានមករឿងនៅត້ອງសង្កេតបំណំនោះបាទដល់គាត់មាននៅមានកោសាអញ្ចឹងទៅស្ដេចនោះក៏យាងមកចង់បាននាងដោះណែដោះចាស់របស់ខាងបានចាស់របស់ខាងនោះបាទប្រសាទលោកអ៊ំតិចចាស់ខាងកាលដែលស្ដេចមុននឹងយាងមកតាំងទីក្រុងនៅនឹងវាំងចាស់នេះក៏ទីក្រុងរបស់ស្ដេចនៅលង្វែកនោះទេមែនទេលោកអ៊ំបាទបាទចានៅលង្វែកនៅលង្វែកចាហើយស្ដេចនឹងក៏យាងមកកកាត់វាំងនៅវាំងទីក្រុងឧដុង្គនេះគឺវាំងចាស់បាទវាំងចាស់ចាហើយដំណើររឿងយ៉ាងម៉េចទៀតលោកអ៊ំបានទៅជួបនាងប្រជាដល់ក្រានទីកូនយាយដងកាជ័យហ្នឹងហើយបាទផងកដងវិញជ័យហ្នឹងស្ដេចក៏យាងមកលេងកំសាលទីព្រៃដល់ទីព្រៃទៅបានមកដល់មានប្រសូតកូនប្រសូតនាង50ប្រពន្ធបាទប្រសូតកូនដល់ប្រសូតទៅចេញឆ្ងាយពីរដ្ឋអន្តរទៅទៅប្រសូតពូនមកទៅជីពងបាទទៅជីពងនោះទៅកប់លាក់ក្នុងតំបន់មិលាក់សប្តាហ៍នេះដំបូងមានលក្ខនៅមានឈ្មោះទៅបាទនៅនោះបាទនៅដំបូងមកនៅក្នុងហាត់ដំបូងមានលក្ខហ្នឹងក៏តាណែចាណែអាភៀនព្រៃហ្នឹងភូមិហៅថាភៀនម៉ាញ់នោះបាទភៀនម៉ាញ់បាទបាទសម្រាប់ស្ដេចតួអង្គស្ដេចហ្មងអត់ដល់អញ្ចឹងទៅគាត់ក៏បោះបាញ់ថ្ងៃណាក៏បាញ់បានថ្ងៃហ្នឹងក៏បាញ់បានក៏គាត់មានឆ្កែគាត់ពីរគាត់ដើរទៅកកែផងកន្លែងកប់ពងហ្នឹងបាទចេះដល់ឆ្កែកកាយកប់ពងនោះគាត់ទៀតតែសង្ស័យសង្ស័យកកាយនោះឃើញពងដល់ឃើញពងយកទៅដាក់នឹងទីកន្លែងរបស់គាត់ហ្នឹងទៅណាបាទបាទដល់មានពេលថ្ងៃមួយទៅប្រសូតពីពងដែរបាទញាស់មកបាទហើយបាទបាទទៅជាកើតជាមនុស្សមកកើតថាដាក់ងារដាក់ឈ្មោះទៅជាពេលចៅវិញសុងហ្នឹងទៅបាទហើយទៅថ្ងៃក្រោយទៅយ៉ាងម៉េចដល់ថ្ងៃក្រោយ
ក៏ចេះដឹងបាទបានតែដឹងយាយជ័យនេះស្ដេចក៏ចង់បានកូនរំកូនវត្តសេរនុងបាទទៅទិសសេរនុងដល់អញ្ចឹងទៅមកកូននាងចៅដោះក្រាហ្នឹងជាថាយកអង្គតាណាប់យកស្លឹកជ័យទៅវិចខាងព្រះម្ដាយមីងហ្នឹងអមដាយធំអញ្ចឹងអមដាយបាទដល់ទៅវិចវិចទៅជួបព្រានម៉ាញ់បាទបោះបាញ់សัตว์ដល់ជួបបោះបាញ់សัตว์អញ្ចឹងក៏បាទកូនដល់បោះបាញ់សัตว์ដល់បាញ់ទៅបានឈ្លោះកូនឈ្លោះមួយដល់បានកូនឈ្លោះមួយអញ្ចឹងទៅក៏ឲ្យពុកនៅមើលនឹងខ្ញុំចេញទៅផ្លិចចេញទៅជួបងៀងចៅដោះក្រាលហ្នឹងបាទចៅងៀងសុងបាទដល់ជួបអញ្ចឹងទៅក៏តាក់តងគ្នាក៏មានអើបាទផ្លែផ្កានេះទៅបាទតាក់ស្រីស្ទះកលាញ់នេះជាប់អញ្ចឹងទៅរួចដល់ថ្ងៃក្រោយស្ដេចទៅយាងយាងមកហ្នឹងក៏ឃើញថារបីនេះបាទងៀងស្អាតណាស់ចង់បានបាទរួចទោះស្អីទោះក៏ដឹងទៅបានឲ្យពីយាបាទគេថាឲ្យបង្កប់បង្កប់រាប់ជាងទៅគាត់ឲ្យធ្វើចងរឹកខ្នល់ពីលវែកលងវែកមកដល់កន្លែងចាស់គាត់ហ្នឹងណាបាទក៏ចូលទៅវាមិនទាន់ក្នុងពេលយប់ហ្នឹងវាមិនទាន់វាដាច់វាពេលថ្ងៃទៅបាទនាំទៅស្រីលនុងបាទបាទរត់បាទរត់ទៅចាខ្ញុំថាមានកំពង់យាយវាមួយកាលតែស្ដាច់មកទាន់យាយនឹងវាឡើងកំពង់ហ្នឹងបាទអាហ្នឹងយាយដាក់ងាឲ្យតាយាយដាក់ងាបើកាលណាបើចង់បានឲ្យវាពីហ្នឹងមកធ្វើតខ្នល់អត់តបតខ្នល់ហ្នឹងអត់តាំងចឹងទៅបើចៅវិញសុងទៅក៏រៀបចឹងទៅកិច្ចដល់កិច្ចស្ដាច់នេះពេកក៏យាងទៅជួបនាងចៅដល់កណ្ដាកណ្ដាផ្លូវកណ្ដាភ័យហ្នឹងដល់ស្ដាច់ឲ្យពួកអាម៉ាក់អានែពួកទីណាហ្នឹងទៅដេញចាប់បាទដេញចាប់នាងចៅដល់កណ្ដាដេញចាប់នាងមិតភ័យពេកមិតអាបាទមិតរត់ពួនទៅកិច្ចទៅបាទដូចជាទេវតាហ្នឹងបាំងបិទចិត្តហ្នឹងបាទបាទនៅក៏មកឃើញអញ្ចឹងនាងក៏ធ្លាយធ្លាយអញ្ចឹងទៅបាទទៅដល់ស្រែរួមម្ដាយធំហ្នឹងបានក៏ញ៉េះចៅវិញសុងនឹងទៅគាត់ទៅជួកគ្នាហ្នឹងរៀបចំស្ដាច់ស្រាវជ្រាវទៅរកដើរស្រែនោះវិញវាចៅអញ្ចឹងឲ្យវាកូនអញ្ចឹងតាមពងឯនោះពងសាភះហើយពងសាភះអញ្ចឹងក៏ស្ដាច់ហើយយីដល់សួរភៀមម៉ាញ់ហ្នឹងទៅថាមិនថាឯងមានកូនពីណាមកតាទៀនខ្ញុំកូននេះមិនមែនកូនរបស់ខ្ញុំទេខ្ញុំបោះបាញ់សាច់ទៅជួបនឹងពងនឹងតបូកមានលក្ខបាទស្ដាច់នឹងក៏ស្រាវជ្រាវដំណើរទំនងយល់ដឹងពីកូនលោកហ្មងបាទក៏ថាឯងកូនពិតពីកូនខ្ញុំហ្មងបើដាច់កូនខ្ញុំផ្សំគុំយើងចៅដល់ក្រាឡើងណែពុំម៉ាញ់បាទអានេះវានឹងចប់តែប៉ុណ្ណឹងក្រុមស្រ័យជាប្រាសាទបរាមប្រចាំស្ថានីយ៍ទូទុអប្សរាយើងខ្ញុំបានចូលមកស្រ័យជ្រាវផ្ទាល់នៅលើភ្នំម្ដងម៉ែជ័យនេះចា៎ហើយឥឡូវហ្នឹងដើម្បីទៀមទីឲ្យទស្សនិកជនយើងបានដឹងផងថាតើប្រភពដើមកំណើតទីកន្លែងដែលតាដងគាត់ធ្លាប់រស់នៅនឹងផ្ទះដែលគាត់ពីជំនាន់ពីយូរលង់មកហើយជាង200ឆ្នាំលោកអ៊ំណាចា៎ដល់ឥឡូវយើងស្រ័យជ្រាវមកឃើញថានៅលើទួលនេះចា៎ដែលលោកអ៊ំនៅផ្ទាល់នោះដូច្នេះខ្ញុំចង់ដឹងថាលោកអ៊ំជាអ្នករស់នៅលើទឹកដីតាដងយាយជ័យផ្ទាល់ហ្មងអញ្ចឹងឯងលោកអ៊ំចា៎អញ្ចឹងសូមបងលោកអ៊ំរៀបរាប់ផងកន្លែងណាខ្លះដែលជាផ្ទះរបស់គាត់តាំងពីជំនាន់240ឆ្នាំជាងមកចា៎សូមលោកអ៊ំមានប្រសាសន៍ខ្ញុំដែលឲ្យបានដឹងដែលបានដីនឹងមកហ្នឹងមិនដឹងជាផ្ទះថ្មឬផ្ទះអីទេដឹងតែលើកន្លែងនេះកន្លែងគាត់ចាកន្លែងណាអ៊ំមានកន្លែងតែដងយាយជេងចាតួថ្មនេះគឺកន្លែងផ្ទះគាត់ហ្នឹងកន្លែងផ្ទះគាត់នៅតាណឹងសូមអស់លោកទស្សនិកជនទាំងអស់ចាដីតួថ្មនេះហើយជាដីរបស់តាដងម៉ែជ័យតាំងពី240ឆ្នាំជាងមកចាWe'll be right back.
សូមលោកអ៊ំរៀបរាប់ពីរបស់អីដែលនៅលើទួលមានអីខ្លះចា៎អត់មានស្អីទេមានតែប៉ុណ្្នឹងទេហើយនឹងទួលនឹងជាទួលកន្លែងផ្ទះស្រះនឹងជាស្រះគាត់ដូច្នេះបងប្អូនទស្សនិកជនទាំងអស់ចាទីកន្លែងដែលយើងខ្ញុំកំពុងតែឈរជាមួយលោកអ៊ំនោះគឺជាទួលរបស់តាដុងម៉ែជ័យហើយចាជើងតសថ្មបាយក្រៀមនោះចាជាអាសនៈរបស់តាដុងនោះចាសប្តាហ៍លោកអ៊ំគាត់នៅគោរពបូជាចាតាមរហូតមកចានេះជាការមួយដ៏កម្រណាដែលយើងបានមកឃើញទីកន្លែងកំណើតរបស់គាត់ផ្ទាល់តែម្ដងចាដូច្នេះសូមអរគុណទស្សនិកជនទាំងអស់អញ្ជើញទស្សនាចាសូមឲ្យជួយឲ្យគង់វង្សដូចទួលនឹងស្រះនឹងជាតំណែងរបស់ប៉ិនគាត់ចាព្រោះខ្ញុំអាសាមកអត់មានឲ្យខាត់ខូចតាណាទេអញ្ចឹងលោកអ៊ំចង់រក្សាស្នាដៃតាដុងដែលគាត់ខំជីកស្រះនោះបានទុកតកូនតចៅមិនមិនមែនទៀមទាកម្មសិទ្ធិអីទេចង់ឲ្យឆ្នៃថាកូនចៅនេះកូនចៅខាងក្រោយនឹងឲ្យនៅថាទួលតាដុងស្រះតាដុងទួលតាដុងស្រះតាដុងអញ្ចឹងហ៎ឲ្យជួយកុំឲ្យគេលុកហើយចង់កុំឲ្យគេលុកចាយអ៊ំជើញមើលណាសុំឲ្យរដ្ឋាភិបាលនឹងជួយស្កាត់ទប់ស្កាត់កុំឲ្យគេលុកឲ្យទុកបានទុកប្រវត្តិសាស្ត្រនឹងសុំហើយសុំខ្ញុំសុំស្ដានឹងឲ្យជាកេតំណែលកុំឲ្យបាត់អរគុណលោកអ៊ំណាស់ណាដែលបានលោកអ៊ំបកស្រាយជូនអស់លោកទស្សនិកជនទាំងអស់ចាទាំងទស្សនិកជនដែលបានកំពុងតែតាមដានថ្ងៃនេះក្រុមសាស្ត្រជីវសាស្ត្របុរាណប្រចាំស្ថានីយ៍ទូតអប្សរាពលេខ11យើងខ្ញុំមានសេចក្តីត្រេកអរណាស់ចាដែលបានមកឃើញផ្ទាល់នៅលើទួលទឹកដីរបស់តាដុងម៉ែជ័យថ្មងចាដូច្នេះជាពិតប្រាកដណាស់គឺកម្រគ្មានទេសូមឲ្យបងប្អូនទស្សនិកជនកូនខ្មែរចំនួនក្រោយចាដែលធ្លាប់តែឮមកពាក្យតាដុងម៉ែជ័យតាដុងម៉ែជ័យឥឡូវបានឃើញផ្ទាល់ហើយចាលោកសាតែទួលទេទេទួលនេះអឺពីចំនួនហ្នឹងបើទៅជាដូចជាគោវត្តអញ្ចឹងគឺទឹកជុំវិលហ่ะចានឹងមានរឿងដំណាលតតគ្នាថាមានព្រះមហាក្សត្រមួយព្រះអង្គបាននាំអគ្គមហេសីដែលទ្រង់គាល់ទៅក្រសាលព្រៃលុះយាងទៅដល់ព្រៃជ្រៅព្រះអង្គក៏បញ្ជាឲ្យពលរេរបោះពលលានៅក្នុងព្រៃនោះទៅនៅពេលកំពុងសម្រាកព្រះកាយព្រះអគ្គមហេសីក៏ប្រឈួនផ្ទៃប្រសូតបុត្រពេលប្រសូតពីរាជបុត្រមកស្រាប់តែឆ្លាយទៅជាពងមួយយ៉ាងធំព្រះរាជាក៏ឃើញដូច្នោះនឹកខ្មាស់អស់អាណាប្រជានុរាក៏ទ្រង់ចាត់ឲ្យបំរើយកពងនោះទៅកប់ក្នុងព្រៃជ្រៅហើយក៏ឲ្យពលរេដង្ហែព្រះអង្គនឹងអគ្គមហេសីចូលនគរវិញថ្ងៃមួយព្រានវឹងដែលជាព្រានរបស់ព្រះមហាក្សត្របានចេញទៅបរបាញ់សត្វនៅក្នុងព្រៃទៅដល់ព្រៃជ្រៅឆ្កែរបស់ព្រានព្រៃក៏ព្រុសនិងក៏កាយដីទួលមួយដែលមានអាចដីថ្មីថ្មីឆ្កែនោះក៏ក៏កាយដីប្រទះឃើញពងសត្វពណ៌សមួយព្រានវឹងឃើញពងនោះចំឡែកក៏រើសយកមកផ្ទះរបស់ខ្លួនលុះដល់គ្រប់ថ្ងៃខែពងសត្វនោះក៏ញាស់ចេញមកជាក្មេងប្រុសម្នាក់ព្រានឃើញដូច្នោះត្រេកអរណាស់ក៏ចិញ្ចឹមកូននោះទាល់តែធំពេញវ័យហើយដាក់ឈ្មោះកូននោះថាចៅប្រម៉ាញ់វិញសុងចៅប្រម៉ាញ់វិញសុងធំឡើងកាលណាឪពុកបានបង្ហាត់ថ្នាក់ខាងដើរបោបាញ់សត្វអ្នកស្រុកអ្នកភូមិគេបានស្គាល់ថាចៅប្រម៉ាញ់វិញសុងជាកូនព្រានវងគ្រប់គ្រប់គ្នានេះយាយពីតាដុងយាយជ័យតាយាយនេះមានកូនក្រមុំម្នាក់ឈ្មោះនាងត្រចាលដ៏ក្រាលមានរូបឆោមលោមពណ៌ល្អស្រស់អស់នារីក្នុងភូមិតាដុងយាយជ័យបានសង់ផ្ទះនៅជាមួយកូនស្រីលើទីទួលមួយដែលមានទឹកព័ទ្ធជុំវិញការពារកុំឲ្យបរោះចូលដល់ទីលំនៅរបស់គាត់បានទួលដែរតាដុងយាយជ័យសង់ផ្ទះនោះ
នៅមានជាដំណើរជាប់មកដល់សពថ្ងៃនេះទួលនោះឋិតនៅចំពីមុខខ្លោងទ្វារវត្តទេប្រណមខាងត្បូងផ្លូវជាតិលេខ5ចំងាយពីថ្នល់ជាតិប្រមាណ50ម៉ែត្រតាដងយាយជ័យមានប្អូនស្រីម្នាក់ឈ្មោះនាងតែននៅក្នុងភូមិស្រែរណូតានឹងយាយតែងតែឧស្សាហ៍នាំនាងត្រចាលដល់ក្រាលទៅលេងផ្ទះនាងតែនជាញឹកញាប់នៅឯផ្ទះម្ដាយមីងនាងតែងតែកលៀតក្អមទៅដងទឹកកាត់ក្នុងភូមិអ្នកភូមិបានឃើញដំណើរនាងក៏នាំគ្នាសរសើរថានាងដើរមានដំណើរញ៉ៃញ៉ងពាក្យដែលសរសើរនោះថ្ងៃក្រោយមកកន្លែងដែលនាងដើរនោះបានคล้ายទៅជាភូមិញ៉ៃញ៉ងដល់សពថ្ងៃនោះនាងដើរទៅដល់ទីកន្លែងអណ្ដងទឹកមនុស្សដែលមកដងទឹកជាមួយនាងតែងតែពោលសរសើរសាច់នាងថាសស្គុះតើមានពាក្យជាប់ដល់សពថ្ងៃថាភូមិគុះឯឃុំញ៉ៃញ៉ងនិងឃុំគុះនៅជាប់ចិត្តគ្នាក្នុងស្រុក5កក់ខេត្តតាកែវតាដងយាយជ័យនិងនាងត្រចាលដល់ក្រាលបានមកលេងផ្ទះនាងតែលួសខែថ្ងៃតិចណាស់មានថ្ងៃមួយតានិងយាយបាននាំនាងមកលេងផ្ទះនាងតែម្ដងទៀតពេលមកដល់ពាក់កណ្ដាលផ្លូវក៏ជួបនឹងព្រានវឹងដែលកំពុងតែដើរជាមួយចៅប្រមាញ់ទិញសុងបោបាញ់សត្វក្នុងព្រៃតាដងយាយជ័យបានស្គាល់ព្រានវឹងច្បាស់លាស់ណាស់ក៏ជួបសួររាក់ទាក់គ្នាទៅវិញទៅមកឯចៃប្រមាញ់វិញសុងនឹងនាងត្រចាលដល់ក្រាលកាលបើឃើញគ្នាហើយចេះតែលួចកោគុណគ្នាទៅវិញទៅមកដោយសេចក្តីស្នេហាក្នុងបេះដូងរៀងរៀងខ្លួនឯតាដងយាយជ័យចេះតែលួចកោគុណចៃកំឡោះដែរញញឹមពេញចិត្តនឹកក្នុងចិត្តថាបើសិនបានជាគូស្វាមីភរិយានឹងកូនអញច្បាស់ជាស័ក្តិសមគ្នាណាស់តានឹងយាយក៏សួរទៅព្រានវឹងថាអ្នកកំឡោះត្រូវជាអ្វីនឹងអ្នកព្រានវឹងឆ្លើយថាត្រូវជាកូនដោយពេញចិត្តនឹងរូបសម្បត្តិចៃប្រមាញ់វិញសុងតានឹងយាយក៏ទុកឱកាសឱ្យអ្នកទាំងពីរបានឆ្លើយឆ្លងនឹងស្គាល់គ្នាលោកចាប់ការសន្ទនាគ្នាហើយអ្នកដំណើរទាំងអស់ក៏បែកគ្នារៀងរៀងខ្លួនឯអ្នកកំឡោះនិងនាងក្រមុំអ្នកទាំងពីរបាននាំយកសេចក្តីស្នេហាទៅជាប់រៀងរៀងខ្លួនចៃប្រមាញ់វិញជុងបែកដឹងថានាងប្រជាដល់ក្រៅឧស្សាហ៍មកលេងផ្ទះនាងតើញឹកញាប់ក៏ចេះតែលបលួចស្កាត់មកចាំជួបនាងរាល់ពេលឯព្រានវឹងនិងមេបាខាងស្រីក៏ពេញចិត្តនឹងគូស្នេហ៍ទាំងពីរនេះចាំតែពេលចូលដណ្ដឹងនឹងរៀបការផ្សំគុំគ្នាប៉ុណ្ណោះថ្ងៃមួយដែលមានការនឹកមកដល់ចៅប្រមាញ់វិញសុងពេកនាងក៏បានធ្វើដំណើរមកផ្ទះនាងតែនជាម្ដាយមីងតែម្នាក់ឯងដោយថាដងយាយជ័យមិនបានជូនមកទេថ្លែងពីព្រះរាជាដែលជាបិតាគង់នៅបន្ទាយលង្វែកព្រះអង្គទ្រង់ឡើងគង់លើអាសនៈវាជីដោយមានសេនាហែហោមព្រះអង្គផងយាងទៅប្រពាតព្រៃពេលទ្រង់ចូលទៅដល់ក្នុងព្រៃជ្រៅស្រាប់តែប្រទះនាងត្រចាលដល់ក្រាលដែរតែម្នាក់ឯងត្រង់ព្រៃដែលស្ដាច់ប្រទះឃើញនាងនោះអ្នកស្រុកគេឲ្យឈ្មោះថាព្រៃប្រទះនាងដែរសពថ្ងៃគេហៅคล้ายទៅជាប្រទះឡើងទៅវិញព្រះអង្គទ្រង់តបឃើញនាងមានរូបឆោមលោមពណ៌ល្អក៏យាងសំដៅទៅរកនាងហើយលួងលោមសូមសេចក្តីស្នេហាពីនាងនាងត្រចាលដល់ក្រាលមានការភិតភ័យយ៉ាងខ្លាំងក៏បែររត់ត្រឡប់ក្រោយវិញពេលនោះព្រះរាជានិងសេនាក៏ដេញតាមនាងពីក្រោយដោយឃើញព្រះរាជាដេញពីក្រោយដូច្នោះនាងក៏ប្រទះនៅដំបូកមួយដែលនៅចំពីមុខនាងក៏លើកដៃបួងសួងថាបើខ្លួនពិតជាគូនឹងចៅប្រវាញ់វិញសុងសូមឲ្យនាងបានលាក់ខ្លួនឲ្យជិតក្នុងដំបូកនោះ
្រាថ្នារួចហើយនាងក៏ចូលទៅពួនក្នុងដបកនោះទៅព្រះរាជាបានតាមនាងមកដល់ដំបូកដែលនាងពួននោះតែរកនាងមិនឃើញសោះហេតុដូច្នេះហើយបានជាមានពាក្យហៅទីដំបូកនោះថាដំបូកមានលក្ខកន្លែងនោះក្រោយមកអ្នកស្រុកបានសាងវត្តមួយហៅថាវត្តដំបូកមានលក្ខនៅក្នុងឃុំទំនប់ធំស្រុកពញាលឺខេត្តកណ្ដាលព្រះរាជាតាំងពីបានយល់ភក្រានាងត្រចាលដល់ក្រាលកាលណាព្រះអង្គទ្រង់សពព្រះរាជហឫទ័យនឹងនាងខ្លាំងណាស់ក៏ចាត់ឲ្យសេនាដើរត្រាច់ស៊ើបសួររកទីកន្លែងផ្ទះឪពុកម្ដាយនាងត្រចាលដល់ក្រាលរាប់អស់ពេលជាយូរថ្ងៃពុំឃើញសោះក៏ទទូលថ្លែងព្រះរាជាថារកផ្ទះនាងមិនឃើញទេព្រះរាជាក៏ប្រជុំអស់ពួកសេនាហើយមានព្រះរាជបញ្ជាថាឲ្យរៀបពិធីប្រណាំងទូកងដើម្បីឲ្យអ្នកស្រុកផ្អើលឈូឆរមកមើលក្រែងបានជួបប្រទះនឹងនាងហើយពួកយើងដើរតាមមើលឲ្យស្គាល់លំនៅឋានរបស់នាងពួកសេនាក៏ចាត់ចែងផ្សាយដំណឹងនេះដល់អ្នកស្រុកភូមិជិតឆ្ងាយឲ្យមកមើលការប្រណាំងទូកងនោះថ្ងៃប្រណាំងទូកងក៏មកដល់អ្នកស្រុកភូមិជិតឆ្ងាយក៏ផ្អើលឈូឆរមីដេកដាស់ពពាក់ពពូននាំគ្នាទៅមើលដោយក្តីរីករាយកាលដែលអ្នកស្រុកផ្អើលឈូឆរទៅមើលការប្រណាំងទូកងនោះតាដងយាយជ័យក៏នាំកូនទៅមើលនឹងគេដែរលុះដើរទៅដល់ទីប្រណាំងទូកអ្នកស្រុកចេះតែកែគ្នាលួចកុយគុណសម្រស់នាងត្រចាដល់ក្រាលហើយពូលសរសើរគ្រប់គ្រប់គ្នាថានាងស្អាតណាស់ពេលនោះសេនាទាំង4របស់ព្រះរាជាក៏ដើរមកប្រទះនឹងនាងហើយស្គាល់ច្បាស់ថាជានាងត្រចាដល់ក្រាលដែលព្រះរាជាបានជួបនៅក្នុងព្រៃ2ថ្ងៃមុនក៏ពួនលាក់ខ្លួនមិនឲ្យនាងដឹងរងចាំចប់ពិធីប្រណាំងទូកនឹងដើរតាមពីក្រោយនាងដើម្បីទៅឲ្យស្គាល់ផ្ទះពិធីប្រណាំងទូកក៏ចប់តាដងយាយជ័យនិងកូនបានត្រឡប់ទៅលំនៅឋានវិញដោយមិនដឹងថាមានសេនាព្រះរាជាលោកដើរតាមពីក្រោយឡើយសេនាទាំង4បានតាមទៅស្គាល់ផ្ទះថាដងយាយជ័យហើយក៏នាំដំណឹងនេះទៅទូថ្វាយព្រះរាជាព្រះរាជាស្ដេចក៏ទ្រង់យាងមកផ្ទះតាដងយាយជ័យតាដងយាយជ័យមានការពិតភ័យយ៉ាងខ្លាំងដោយឃើញព្រះរាជាស្ដេចយាងមកផ្ទះរបស់គាត់យ៉ាងនេះព្រះរាជាទ្រង់មានព្រះបន្ទូលនឹងតាដងយាយជ័យដោយសូមស្ដេចដណ្ដឹងកូនស្រីរបស់គាត់ធ្វើជាមហេសីហើយព្រះអង្គបានបញ្ជាក់ថាឲ្យតាយាយបង្គាប់មកចុះទោះបង្គាប់យ៉ាងណាក៏ព្រះអង្គព្រមដែរតាដងយាយជ័យដែលគាត់ដឹងថាកូនគាត់នឹងចៅប្រមាញ់វិញសុំបានស្រឡាញ់គ្នាទៅហើយហើយម្យ៉ាងទៀតចាស់ទុំទាំងសងខាងបានសម្រេចថាផ្សំគុំអ្នកទាំងពីរទៀតផងតែដោយខ្លាចអំណាចស្ដេចគាត់ក៏គិតគ្នាពីអ្នកប្តីប្រពន្ធថាបើយើងមិនថ្វាយកូនទៅស្ដេចយើងនឹងមានទុក្ខទៅថ្ងៃក្រោយតែបើយើងលើកកូនថ្វាយស្ដេចកូនយើងច្បាស់ជាមិនព្រមទេព្រោះវាបានស្រឡាញ់ចៅប្រមាញ់វិញសុំទៅហើយកូនយើងច្បាស់ជាសុខចិត្តស្លាប់មិនខានមានតែផ្លូវម្យ៉ាងទៀតយើងគួរបង្គាប់ព្រះរាជាឲ្យធ្ងន់កុំឲ្យព្រះអង្គទទួលរួចទោះជាព្រះអង្គហ៊ានទទួលក៏ព្រះអង្គចាត់ការមិនទាន់ដែរលោកពីគ្រួសារគ្នាហើយតាយីក៏ទូលព្រះរាជាថាមិនហ៊ានមកគាប់ព្រះអង្គទេក្រែងព្រះអង្គទទួលមិនរួចព្រះអង្គមានបន្ទូលថាហ៊ានទទួលទាំងអស់ឲ្យតែតាយីលើកកូនថ្វាយព្រះអង្គចុះតាយីក៏បង្គាប់ព្រះរាជាថាសូមព្រះអង្គលើកផ្លូវពីទួលព្រះពលាព្រះអង្គមកដល់ផ្ទះទូលបង្គំឲ្យបានស្រេចតែមួយរាត្រីបើលើកមិនហើយទូលបង្គំមិនលើកកូនថ្វាយព្រះអង្គទេព្រះរាជាទ្រង់ព្រះសម្ដាប់ហើយឃើញយាយតាបង្គាប់នោះធ្ងន់ធ្ងរណាស់តែ
ដោយសពព្រះរាជហឫទ័យលោកនាងប្រជាដល់ក្រៅខាងពេកព្រះអង្គក៏ទទួលលើកផ្លូវតាមបង្គាប់ការដងយាយជ័យថ្ងៃនោះព្រះអង្គបានប្រជុំប្រាប់អស់ពលរេឲ្យមកប្រជុំគ្នាហើយបានបង្គាប់ឲ្យពលសេនាលើកថ្មពីព្រះពលារហូតដល់ផ្ទះឪដងម៉ែជ័យទៅធ្វើតែនឹងយកឲ្យហើយស្រេចពាក្យដែលស្ដេចហៅថាឪដងម៉ែជ័យក្រោយមកគេហៅคล้ายថាឪដងមានជ័យគឺស្រុកឧដងសពថ្ងៃគ្រានោះសេនារេពលលើកថ្មមកយកមិនហើយសោះលុះដល់ភ្លឺស្វាងឡើងផ្លូវថ្មនៅតែដាច់មិនជួបគ្នាបានជាមានពាក្យហៅថាភូមិថ្មដាច់នៅក្នុងបន្ទាយលង្វែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងរហូតសពថ្ងៃនេះអែតាដងយាយជ័យបាននាំគ្រួសារចុះទូកជាស្រេចតាមមើលសេនារេពលរបស់ស្ដេចលើកផ្លូវថ្នល់ដោយមានបំណងថាបើព្រះអង្គលើកផ្លូវថ្នល់ក្នុងមួយយប់ហើយមែននឹងនាំនាងរត់ទៅតែម្ដងលុះឃើញផ្លូវថ្នល់នោះស្ដេចលើកមិនហើយតានឹងនិយាយត្រេកអរខ្លាំងណាស់ក៏ចូលចតទូកកន្លែងថ្នល់ដាច់មិនជួបគ្នានោះហើយតាដងយាយជ័យក៏ឡើងទៅពិនិត្យផ្លូវថ្នល់នោះគាត់កំពុងតែឈរពិនិត្យមើលផ្លូវថ្នល់នោះសេនាក៏ទៅក្រាបបង្គំទូលព្រះរាជាតាមហេតុរឿងដែលលើកថ្នល់មិនហើយនោះដែលព្រះរាជាស្ដេចយាងមកតតមើលតាដងយាយជ័យលឺដំណឹងថាស្ដេចយាងមកហើយក៏បបួលគ្នារត់ចុះទូកកុំឲ្យស្ដេចមកឃើញមកទាន់ពេលនោះយាយជ័យប្រពន្ធតាដងភ័យរញីរញ័ររត់ចុះទូកមិនកើតក៏រៀបចុះតាមច្រាំងជង្ហុកទទួលជួបនឹងសេនាស្ដេចមកដល់ក៏ស្រែកខាត់ថាយាយកុំវាចុះទៅទូកអីស្ដេចយាងមកដល់ឥឡូវហើយយាយជ័យមិនស្ដាប់សោះក៏ចេះតែវាចុះទូកដល់ទូកហើយក៏ឆ្នាំទូកចេញទៅកន្លែងដែលយាយជ័យវានោះពីដើមគេហៅថាកំពង់យាយជ័យវាតែសពថ្ងៃគេហៅคล้ายថាកំពង់ជវាស្ថិតនៅបន្ទាយលង្វែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងនោះស្ដេចយាងមកដល់ទតឃើញទូកតាដងយាយជ័យចេញពីកំពង់ឆ្ងាយទៅហើយព្រះអង្គក៏គិតស្មានក្នុងព្រះទ័យថាតាដងម៉ែជ័យមកជាខឹងនឹងព្រះអង្គដែលលើកផ្លូវថ្នល់មិនហើយបានជាមិនចាំជួបព្រះអង្គព្រះរាជាក៏ចាត់សេនាទៅតាមតាដងម៉ែជ័យដែលកំពុងបណ្ដើរនាងប្រជាដល់ក្រៅសំដៅមកផ្ទះសេនាទាំងនោះនិយាយអង្វរតាដងយាយជ័យតាមព្រះនាមព្រះមហាក្សត្រថាព្រះអង្គសូមយកនាងទៅធ្វើជាព្រះទេពីរបស់ព្រះអង្គគ្រានោះនាងប្រជាដល់ក្រៅដែលជាស្រីល្អដូចជានាងទេពធីតាក៏លុតជង្គង់សំពះប្រណម្យទៅសេនាទាំង4នាក់នោះវិញថានាងខ្ញុំសូមក្រាបថ្វាយបង្គំទូលព្រះរាជាថានាងខ្ញុំមិនសុខចិត្តទៅធ្វើជាព្រះទេពីរបស់ព្រះអង្គទេព្រោះរូបនាងខ្ញុំជារាបើព្រះអង្គនៅតែបង្ខំរូបនាងខ្ញុំនាងខ្ញុំនឹងសម្លាប់ខ្លួនជាក់ជាមិនខានខណៈនោះតាដងជ័យជ័យក៏និយាយទៅកាន់សេនាទាំងនោះថាសូមលោកទូលព្រះរាជាផងកុំឲ្យព្រះអង្គបង្ខំពេកចាំខ្ញុំលួងលោមចិត្តកូនស្រីខ្ញុំឲ្យបានស្រួលសិនសេនាទាំងនោះក៏លាថយត្រឡប់ទៅវិញពេលរាត្រីតាដងយាយជ័យបាននាំនាងត្រចារដល់ក្រាលួចបណ្ដោះទៅលាក់នៅផ្ទះនាងតែនឲ្យភូមិស្រែដំណោហើយតាដងយាយជ័យនិយាយប្រាប់នាងតែនជាប្អូនតាមដំណើររឿងសពគ្រប់នឹងប្រាប់ឲ្យហើយព្រៀនវឹងឲ្យនាំកូនឈ្មោះចៅប្រម៉ាញ់លីងសុងមករើសរកពលាការឲ្យហើយទៅតាយាយផ្ដាំនាងតែសពគ្រប់ហើយក៏វើត្រឡប់មកផ្ទះខ្លួនវិញចាំទូដោះសារជាមួយស្ដេចត្រង់កន្លែងសេនាទាំង4មកអង្វរតាដងយាយជ័យសូមនាងត្រចារបស់ក្រាទៅធ្វើជាព្រះទេពីរបស់ព្រះរាជាហើយនាងបានសំពះប្រណម្យទៅសេនាវិញថានាងមិនសុខចិត្តទៅគេនោះគេហៅថាទេពធីតាប្រណម្យដែលឥឡូវនេះមានវត្តមួយស្ថិតនៅកន្លែងនោះឈ្មោះថាវត្តទេពប្រណម្យដែលពីដើមគេហៅថាវត្តទេពធីតាប្រណម្យតែក្រោយមកប្រែក្លាយទៅជាវត្តទេពប្រណម្យនៅឃុំវិហារលួងស្រុកពញាលើខេត្តកណ្ដាលយើងសពថ្ងៃនេះ
ទៅថ្វាយព្រះរាជាថាតាដងម៉ៃជ័យគាត់លួងលោមកូនគាត់សិនព្រះរាជាទ្រង់ព្រះរាជសម្ដាប់ហើយតាំងពីពេលនោះមកព្រះអង្គក៏ចាត់សេនាឲ្យមកស្ដាប់ដំណឹងនៅផ្ទះដងម៉ៃជ័យជារៀងរាល់ថ្ងៃឯតាដងម៉ៃជ័យចេះតែដោះសារថាចិត្តកូនរបស់គាត់ពុំតន់ស្រួលនៅឡើយទេចំណាយនាងតែនកាលបបានទទួលបណ្ដាំបងហើយក៏ចាត់ហៅព្រៀនវឹងនិងចៅប្រមាញ់វិញសុងឲ្យមកចូលស្ដីដណ្ដឹងនាងប្រជាដល់ក្រាលរួចឲ្យអាចារ្យគុនគូមើលពីលាការដើម្បីរៀបការនាងប្រជាដល់ក្រាលតាដងយាយជ័យមិនទាន់បានមកការកូនភ្លាមទេព្រោះនៅជាប់ដោះសារនឹងស្ដាច់លុះដល់ថ្ងៃចូលរោងតានិងយាយក៏លោកលួចធ្វើដំណើរមកតាមផ្លូវក្នុងព្រៃដោយមានសេចក្តីព្រួយបារម្ភខ្លាចស្ដាច់តាមតាន់ការគិតរបស់តាយាយច្រើនពេករហូតឲ្យគាត់ទាំងពីរនាក់វង្វេងផ្លូវអស់មួយថ្ងៃរកផ្លូវទៅផ្ទះនាងតែនមិនឃើញសោះទៅទួលពេលនោះតានិងយាយបានជួបនឹងក្មេងកងវាលក្របីម្នាក់តាយាយក៏ស្រែកសួរថាតាផ្លូវណាទៅវាំងពលុះផ្លូវណាទៅគុកទៅស្រែរនោងក្មេងកងវាលក្របីក៏គិតថាបើអញចង្អុលប្រាប់ផ្លូវតែម្ដងទៅវាគ្មានបានប្រយោជន៍អ្វីដល់អញសោះបើដូច្នេះអញប្រាប់ឲ្យតានិងយាយនេះមកអ្នកតាគប់អញបានសំណែនអាស្រ័យផងក្មេងកងវាលក្របីគិតដូច្នោះហើយក៏ឆ្លើយតបទៅតាយាយថាបើលោកតាចង់រកផ្លូវឲ្យឃើញដូចបំណងសូមឡើងទៅបន់អ្នកតាខ្នងភ្នំទៅរួចត្រូវមានសំណែនមកថ្វាយហើយមានទាំងក្មេងប្រគំភ្លេងបាត់ខ្ទួខ្នងភ្នំរបងមាសបន្ទាយប្រាសាទតទឹកទុកជ្រុងជ្រងសម្ងាត់ដល់ក្រៅកំពេនត្រាំងផងទើបតានឹងយាយរកផ្លូវឃើញតាដងយាយជ័យលើពាកក្មេងកងវាលក្របីបង្កប់ឲ្យធ្វើដូច្នោះក៏ជឿហើយធ្វើតាមតាយាយក៏ឡើងទៅបន់នៅលើកំពូលភ្នំលុះចុះមកវិញក៏រកផ្លូវឃើញធ្វើដំណើរដល់ផ្ទះនាងតែនតាដងយាយជ័យក៏និយាយប្រាប់ពីហេតុវង្វេងផ្លូវដោយបានអ្នកតាបង្ហាញផ្លូវទើបរកផ្លូវឃើញពេលលោកអាចារ្យបានឮតាដងយាយជ័យជាមេបាខាងស្រីចូលមកក្នុងមង្គលការដែលចិត្តបង្ហើយមានជាប់បំណន់ដូច្នោះក៏ខាត់អាចដំណើរតាយាយឲ្យឈរនៅខាងក្រៅរបងសិនមិនឲ្យជាប់បំណន់ចូលក្នុងពិធីមង្គលការនោះឡើយលោកអាចារ្យប្រាប់មេបាទាំងសងខាងថាឲ្យរៀបចំភ្លេងមានទាំងសំណែនយកទៅប្រគំលាបំណន់លោកតាឲ្យហើយសិនទើបអាចចូលក្នុងពិធីមង្គលការនេះបាននាងតែនក៏បានចាត់ចែងរៀបសំណែនមានបង្អែមចំអាបព្រមទាំងភ្លេងយកទៅប្រគំបត់ខ្ទោក្នុងភ្នំរបងនេះបន្ទាយប្រាសាទទឹកទុបជ្រុងជ្រងសម្ងាត់ដោះក្រាលកំតែនត្រាំងភ្លេងទាំង9បត់នេះក៏បានចូលមកក្នុងទម្លាប់ភ្លេងការចាប់តាំងពីពេលនោះរហូតដល់សប្តាហ៍ថ្ងៃនេះខ្លែងពីព្រះរាជាទ្រង់ជ្រាបហេតុថាតដងយាយជ័យលួចពង្រត់កូនយកទៅរៀបការឯផ្ទះនាងតែនឲ្យស្រីរនងនោះក៏យាងសម្ដៅទៅផ្ទះនាងតែនព្រះអង្គបានទៅឃើញនាងប្រជារបស់ក្រាលនិងចៅប្របាញ់នឹងសុងអង្គុយក្រាបទឹមសំពះរួមគ្នាជាមួយគ្នាដោយទ្រង់ទៅឃើញគូស្វាមីភរិយាទាំងពីរនោះស័កសមនឹងគ្នាក៏ទ្រង់បណ្ដោយឲ្យគេធ្វើកិច្ចទុំនោះឲ្យហើយស្រេចព្រះអង្គត្រាស់បង្គាប់ឲ្យសេនាហើយមេបាទាំងសងខាងព្រមទាំងសមីខ្លួនមកជួបព្រះអង្គអ្នកទាំងនោះមានសេចក្តីភិតភ័យព្រះរាជាក៏ត្រាស់សួរចៅប្រមាញ់វិញសុងថាអ្នកឯងជាកូនអ្នកណាបានជាហ៊ានរៀបការនឹងនាងប្រជាដល់ក្រាជាគូនឹងរបស់យើងពេលនោះចៅប្រមាញ់វិញសុងបានទូលតបវិញថាទូលបង្គំជាកូនព្រានវឹងព្រះរាជាតបឃើញព្រានវឹងក៏សួរថាព្រានឯងមានកូនប្រុសពីកាលណាមកបានជាយើងមិនដែលឃើញព្រានវឹងបានរៀបរាប់តាមដំណើររឿងដែលខ្លួនរើសបានផងសັດនោះនៅក្នុងព្រៃទូលថ្វាយព្រះរាជាព្រះអង្គទ្រង់ព្រះសម្ដាប់ហើយក៏ឲ្យសេនាដង្ហែចៅប្រមាញ់វិញសុងនិងនាងត្រចាដោះក្រាលចូលព្រះរាជវាំងរៀបពិធីអភិសេកជាស្ដេចស្នងរាជពីព្រះអង្គក្នុងពេលនោះទៅហើយព្រះអង្គទ្រង់ក្រហៅតាដងម៉ៃជ័យថាឪដងម៉ៃជ័យឪដងម៉ៃជ័យជាប់ជារៀងរហូតមកThank you.
ស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនទាំងអស់ជាទីគោរពថ្ងៃនេះកម្មវិធីនីតិតន្ត្រីធម្មជាតិតាមរយៈសំណួរចម្លើយយល់ដឹងអំពីបរិស្ថានលើកទី10បានវិលត្រឡប់មកជួបលោកស្រីអ្នកនាងកញ្ញាសាជាថ្មីម្ដងទៀតហើយនៅក្នុងកម្មវិធីនេះដែរមានកិត្តិយសដោយសារបានការអញ្ជើញចូលរួមពីនិស្សិតមហាវិទ្យាល័យសេដ្ឋកិច្ចនិស្សិតមហាវិទ្យាល័យណូតុននិងសិស្សនៃវិទ្យាល័យព្រះស៊ីសុវត្ថិជាកិច្ចចាប់ផ្ដើមនៃកម្មវិធីនេះដែរបទចម្រៀងទី1ដែលអ្នកនាងសន្តារាត្រូវជ្រើសរើសយកមកនៅក្នុងនីតិនេះតើបទអ្វីដែរ
ចានៅក្នុងកម្មវិធីនេះយើងខ្ញុំបានជើញនីមទេសផ្លោកដែលជាអ្នកចម្រៀងកំ plai មួយដ៏ល្បីល្បាញនៅក្នុងប្រជាជាតិកម្ពុជាយើងលោកបានក៏ជ្រើសរើសនៅបទចម្រៀងមួយបទមកច្រៀងជួយលោកសានីងកញ្ញាដោយបទនេះមានចំណងជើងថាជួយសម្អាតទីក្រុងរបស់យើងឆ្លៀតនៅក្នុងឱកាសដែលអ្នកចម្រៀងរបស់យើងច្រៀងបទទី1នេះនាងខ្ញុំក៏សូមស្នើឲ្យគណៈកម្មការរបស់យើងចែកសំណួរដើម្បីជ្រើសរើសយកបេក្ខជនដែលត្រូវឡើងមកឆ្លើយនៅក្នុងកម្មវិធីបរិស្ថានរបស់យើងចា៎ហើយនាងខ្ញុំក៏សូមជម្រាបផងដែរថារៀងរាល់កម្មវិធីក្រៅពីមានសំណួរចម្លើយអំពីនិស្សិតឬក៏អ្នកណាមួយដែលមានភ័ព្វសំណាងចាប់បានឆ្នោតយកមកឆ្លើយនោះយើងនឹងមានបទចម្រៀងដើម្បីផ្លាស់ប្ដូរបរិយាកាសនៅក្នុងពេលនេះដូច្នេះជាកិច្ចចាប់ផ្ដើមនាងខ្ញុំសូមអញ្ជើញលោកសានីងកញ្ញាកំសាន្តសប្បាយជាមួយនឹងនេះមកទេផ្លោសូមថ្លែងអំណរគុណចំពោះលោកមទេសផ្លោកដែលលោកបានអញ្ជើញចូលរួមជាកិត្តិយសនៅក្នុងកម្មវិធីនីតិតន្ត្រីធម្មជាតិយល់ដឹងអំពីបរិស្ថាននេះហើយនាងខ្ញុំក៏មានវត្ថុអនុស្សាវរីយ៍ដែលផ្ដល់ដោយក្រុមហ៊ុន Hennessy Eggwood នាំចូលនៅស្រា Johnny Walker ចា៎ហើយក្នុងនោះក៏មានអាវយឺតមួយដែរហើយបាច់ផ្កាដ៏ស្រស់ស្អាតនេះគឺជាអំណោយអនុស្សាវរីយ៍របស់កញ្ញាអត្តាលោកផ្កានៅក្នុងការផ្សារធំថ្មីរួមជាមួយនឹងវត្ថុអនុស្សាវរីយ៍ដែលផ្ដល់ដោយក្រសួងបរិស្ថានផងដែរហើយអ្នកនាងឌួងសុភ័ត្រាវិញក៏ដូចគ្នាដែរគឺនាងខ្ញុំក៏មានវត្ថុអនុស្សាវរីយ៍ដែលផ្ដល់ដោយក្រុមហ៊ុន Hennessy Eggwood នៅអាយុមួយនិងកបោបយូរមួយហើយនឹងបាច់ផ្កាដ៏ស្រស់ស្អាតនេះដែរហើយនឹងវត្ថុអនុស្សាវរីយ៍ដែលផ្ដល់ដោយក្រសួងបរិស្ថានលោកស្រីនាងកញ្ញាអំបញ្ញមិញនេះលោកនាងបានកំសាន្តសប្បាយជាមួយនឹងនាងមទេសផ្លោកដែលបានផ្ដោះផ្ដងយ៉ាងពិរោះជាមួយនឹងនាងកញ្ញាឌួងសុភ័ត្រាកាលពីដើមកម្មវិធីលោកមទេសផ្លោកបានខ្សាប់ប្រាប់នាងខ្ញុំថាសូមឲ្យលាក់
គូដែលអញ្ជើញមកជ្រៀងជាមួយលោកសិននាងខ្ញុំមិនដឹកស្មានថាស្អាតដល់ប៉ុណ្ណេះទេចា៎ឥឡូវនេះសូមអញ្ជើញលោកសិននាងកញ្ញាអញ្ជើញកំសាន្តសប្បាយជាបន្តទៀតជាមួយនឹងកម្មវិធីរបស់យើងខ្ញុំដែលបတ်ជាម្ដងទៅទៀតនេះគឺបတ်មនោសញ្ចេតនាដែលជ្រៀងដោយលោកជុំរតនៈលោកជុំរតនៈលោកនាងស្របស្គាល់ហើយគឺជាអ្នកចម្រៀងប្រចាំនៅក្រុមតន្ត្រីនៃអគ្គនាយកដ្ឋាននគរបាលជាតិនៃក្រសួងមហាផ្ទៃហើយពេលនេះលោកបានជ្រើសរើសនៅបတ်មួយដើម្បីបំពេញអារម្មណ៍លោកសិននាងកញ្ញាគឺបတ်ដែលមានចំណងជើងថាអោខេតកោះកុងឯកោះកុងឋិតក្នុងចិត្តខ្ញុំជាឋានសួគ៌សុខជារំលងសេះសានសុខគង់តែខ្ញុំស្នេហាកតភីទាំងឡាយរីសាយគុណធាគឺជាគ្រឿងអង្គលង្ការមករចនាសម្រងសម័យហាក់ថឹកដោយឋានកណោលារីភូមិឋានអូទុកតែលំអដោយកងោកពេលពងទុំលើបាទូកសែនសងត្រឹងត្រង់សងវែងរលឹបរលុងទាំងខោផងដូចតែណោជាប់ចិត្តគយគុណអរុណរៀងរះទូកមីទេតាគំរោប្រកាសទៅទៅភាពប្រពៃជាប់ចិត្តគយគុណសាយន់សម័យប្រលោករលិញចាំងរស្មីដូចពេជ្រឆ្នៃរញ្ញាណារីស្លៀកពាក់ឆ្លងពោគ្រប់យ៉ាងអង្គុយក្រោមកោងកាងសុខចិត្តសំអាងនោះទឹកណោថាខ្លះស្លៀកពាក់ពាក់ក្រៃអាយស្នើសងថាយល់ថាត់នោះបាក់កាយាមានត្រាបុផាកងកុងកូនគុណអរុណរៀងរះទូកមីទេតាគំរោប្រទូចទៅពីប្រទូចជួបចិត្តកូនគុណសាយត់សម័យរលំរលិញចាំរស្មីដូចពេជ្រឆ្នៃរញ្ញាណស្លៀកពាក់ឆ្លងពោគ្រប់យ៉ាងអង្គុយក្រោមតាមកោងកាងសុខចិត្តសំអាងនោះទឹកនោថាខ្លះស្លៀកពាក់ក្រៃអាយស្នើសងថាខ្យល់ផាត់មកបាំងកាយាគប់នេត្រាបុផាកោងកុងចាសសូ
ថ្លែងអំណរគុណចំពោះលោកជុំរតនៈដែលលោកបានជួយចូលរួមជាកិត្តិយសនៅក្នុងកម្មវិធីនីតិតន្ត្រីធម្មជាតិនេះដែរនាងខ្ញុំក៏មានបាច់ផ្កាដ៏ស្រស់ស្អាតដែលជាអំណោយរបស់កញ្ញាអាតាលោកផ្កានៅខាងកើតផ្សារធំថ្មីរួមនឹងវត្ថុនុស្សាវរីយ៍របស់ហាងលោកមាសគួងហុងដែលស្ថិតនៅខាងកើតផ្សារធំថ្មីដែរបាទរួចមកហើយឥឡូវនេះនាងខ្ញុំសូមផ្អាកការប្រគំអន្ត្រីមួយរយៈខ្លីសិនហើយប្រគល់នីតិនេះជូនទៅលោកស្រីម៉ារ៉ាដាលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនទាំងអស់ជាទីគោរពឥឡូវនេះចូលមកដល់កម្មវិធីសំណួរចម្លើយយល់ដឹងអំពីបរិស្ថានហើយនៅក្នុងនោះដែរនាងខ្ញុំក៏សូមអញ្ជើញបេក្ខជនទាំង3រូបរបស់យើងដែលត្រូវឡើងឆ្លើយនៅក្នុងសំណួរចម្លើយវគ្គទី1សូមអញ្ជើញមកកាន់វេទិកាហើយនៅក្នុងកម្មវិធីសំណួរចម្លើយយល់ដឹងអំពីបរិស្ថានវគ្គលើកទី10នេះគឺមានប្រធានបទរួមចំនួន9គឺក្នុងនោះមានបរិស្ថានធម្មបរិស្ថានច្បាប់បរិស្ថានធម្មជាតិស្ត្រីនិងបរិស្ថានឧឈានជាតិទឹកកាកសំណល់ទឹកព្រៃឈើនិងបរិស្ថានទូទៅដូច្នេះសូមអញ្ជើញបងប្អូនដែលជាបេក្ខជនរបស់យើងត្រូវឡើងឆ្លើយនៅក្នុងវគ្គទី1នេះសូមអញ្ជើញមកកាន់វេទិកាចំនួន3រូបហើយនេះបេក្ខជនទាំង3រូបរបស់យើងបានអញ្ជើញមកដល់វេទិកាហើយនាងខ្ញុំក៏សូមឲ្យបេក្ខជនទាំង3រូបរបស់យើងបង្ហាញពីឈ្មោះនិងមុខងាររបស់ប្អូនសូមអញ្ជើញបេក្ខជនទី1បាទខ្ញុំបាទឈ្មោះច័ន្ទថាវុធជានិស្សិតនៃមហាវិទ្យាល័យណបតុនផ្នែកសន្តាគារនិងទេសចរឆ្នាំទី1បេក្ខជនទី1របស់យើងឈ្មោះច័ន្ទថាវុធប្អូនជាសិស្សនៃវិទ្យាល័យណបតុនផ្នែកសន្តាគារនិងទេសចរឆ្នាំទី1បេក្ខជនទី2ខ្ញុំបាទឈ្មោះថាឌីណតជានិស្សិតនិស្សិតនៅមហាវិទ្យាល័យនីតិសាស្ត្រវិទ្យាសេដ្ឋកិច្ចផ្នែកវិទ្យាសាស្ត្រសេដ្ឋកិច្ចចំនួនទី14បេក្ខជនទី2របស់យើងឈ្មោះថាថាឌីណតប្អូនជានិស្សិតមហាវិទ្យាល័យនីតិសាស្ត្រនិងសេដ្ឋកិច្ចបាទផ្នែកសេដ្ឋកិច្ចផ្នែកសេដ្ឋកិច្ចឆ្នាំចំនួនទី14ចាសសុំទោសសូមឲ្យបេក្ខជនទី3បង្ហាញពីឈ្មោះខ្ញុំបាទឈ្មោះហួតអាងជានិស្សិតឆ្នាំទី2នៃមហាវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចផ្នែកសេដ្ឋកិច្ចចាឥឡូវនេះបេក្ខជនទាំង3រូបរបស់យើងគឺសុទ្ធតែជានិស្សិតដែលរៀននៅមហាវិទ្យាល័យទាំងអស់គ្នាតើនៅក្នុងវគ្គទី1នេះផតសំណាងជ័យលាភីចំណាត់ថ្នាក់លេខ1បានទៅបេក្ខជនរូបណានោះនាងខ្ញុំក៏ពុំទាន់អាចហ៊ានសន្និដ្ឋានទេឥឡូវនេះនាងខ្ញុំសូមឲ្យគណៈកម្មការរបស់យើងយកសំណួរមកប្រគល់ជូនបេក្ខជនទាំង3រូបរបស់យើងហើយសំណួរនេះគឺនាងខ្ញុំមានសរសេរជាលេខនៅក្នុងក្របពេញប៉ុងប្រសិនណាបើប្អូនចាប់ពេញប៉ុងចំនួន3គ្រាប់បើប៉ះចំលេខសំណួរណានោះគឺប្អូនត្រូវឆ្លើយទៅនឹងសំណួរទាំង3របស់ប្អូនចាម្នាក់3គ្រាប់ចាសូមឲ្យបេក្ខជនទី1របស់យើងបង្ហាញពីលេខសំណួររបស់ខ្លួននិងសូមឲ្យគណៈកម្មការរៀបចំសំណួរយកមកជូនបេក្ខជនរបស់យើងចាបេក្ខជនទី1 45 36 33បេក្ខជនទី1របស់យើងទទួលបានសំណួរលេខ33 36និង45លេខ33បេក្ខជនទី2ទទួលបានសំណួរលេខ7លេខ23និងលេខប្រមាណទេបងអូន38និងលេខ38លេខ7លេខ23និងលេខ38បេក្ខជនទី3គឺបានទទួលសំណួរលេខ1លេខ14និងលេខ42សូមឲ្យបងអូនដែលជាបេក្ខជនទី1របស់យើងអាននៅសំណួររបស់បងអូនគឺចាប់ពីលេខតូចឡើងទៅលេខធំមុនសំណួរ33កិច្ចការពារបរិស្ថានជាភារកិច្ចរបស់អ្នកណាកជាភារកិច្ចរបស់ក្រសួងបរិស្ថានខជាភារកិច្ចរបស់ក្រសួងបរិស្ថាននិងកសិកម្មកជាភារកិច្ចរបស់រាជរដ្ឋាភិបាលខជាភារកិច្ចរបស់យើងទាំងអស់គ្នាដូច្នេះសូមអញ្ជើញបងអូនត្រៀម10វិនាទីសម្រាប់ឆ្លើយទៅនឹងសំណួរទី1របស់បងអូនសូមអញ្ជើញបងអូនឆ្លើយចម្លើយខ្ញុំសូមយកសំណួរខជាភារកិច្ចរបស់យើងទាំងអស់គ្នាបងអូនឆ្លើយចម្លើយទី4គឺជាភារកិច្ចរបស់យើងទាំងអស់គ្នាត្រឹមត្រូវសូមតចូលដល់សំណួរទី2របស់បងអូនទៀត
សំណួរទី45នាងខ្ញុំសូមអានជូនគឺតើមាននឹងមានផលវិបាកអ្វីខ្លះប្រសិនបើស្ត្រីមិនបានចូលរួមនៅក្នុងកិច្ចការពារបរិស្ថានចម្លើយមាន4ដែរគឺចម្លើយទី1គ្មានបញ្ហាអ្វីទាំងអស់ពីព្រោះស្ត្រីគ្រាន់តែជាកត្តាសំខាន់នៅក្នុងគ្រួសារតែប៉ុណ្ណោះចម្លើយទី2ស្ត្រីក៏ជាកម្លាំងសង្គមដ៏សំខាន់មួយនៅក្នុងកិច្ចការពារបរិស្ថានចម្លើយទី3គ្មានអ្វីប៉ះពាល់ដល់បរិស្ថានទេព្រោះស្ត្រីមានភារកិច្ចមើលថែទាំកូនចៅជាធម្មតាចម្លើយទី4កិច្ចការពារបរិស្ថានជារឿងរបស់សង្គមដាច់ដោយឡែកពីរឿងស្ត្រីសូមអញ្ជើញ10វិនាទីចាសសូមអញ្ជើញញូវយ៉កសំណួរខស្ត្រីជាកម្លាំងសង្គមដ៏សំខាន់ក្នុងកិច្ចការពារបរិស្ថានអូនឆ្លើយចម្លើយទី2គឺស្ត្រីជាកម្លាំងសង្គមដ៏សំខាន់ក្នុងកិច្ចការពារបរិស្ថានត្រឹមត្រូវសំណួរចម្លើយទី36តើបរិស្ថានមានប្រមាណផ្នែកសំខាន់សំខាន់ក៏បរិស្ថានមាន2ផ្នែកសំខាន់គឺ1បរិស្ថានល្អ2បរិស្ថានអាក្រក់ខមាន3ផ្នែកសំខាន់គឺ1បរិស្ថានធម្មជាតិ2បរិស្ថានសង្គម3បរិស្ថានមនុស្សក៏មាន4ផ្នែកសំខាន់គឺបរិស្ថានសង្គមបរិស្ថានវប្បធម៌បរិស្ថាននយោបាយនិងបរិស្ថានជាតិសូមអញ្ជើញបងប្អូនត្រៀម10វិនាទីដដែលសូមអញ្ជើញខ្ញុំសូមជ្រើសរើសយកសំណួរចម្លើយខដែលជាមាន3ផ្នែកសំខាន់សំខាន់គឺបរិមាណអបរិស្ថានធម្មជាតិបរិស្ថានសង្គមវប្បធម៌បរិស្ថានមនុស្សអូនឆ្លើយចម្លើយទី2គឺមាន3ផ្នែកសំខាន់គឺ1បរិស្ថានធម្មជាតិ2បរិស្ថានសង្គម3បរិស្ថានមនុស្សត្រឹមត្រូវឥឡូវនេះបេក្ខជនទី1របស់យើងឆ្លើយបានត្រឹមត្រូវទាំង3សំណួរឥឡូវចូលដល់បេក្ខជនដែលជាបេក្ខជនទី2របស់យើងវិញម្ដងទី7ចាសំណួរចម្លើយទី7តើសំណល់ពុលមានគ្រោះថ្នាក់ដល់មនុស្សសត្វឬទេចម្លើយមាន3ចម្លើយទី1វាមិនបណ្ដាលឲ្យមានគ្រោះថ្នាក់អ្វីឡើយពីព្រោះថាជាតិពុលបានចូលទៅក្នុងខ្លួនមនុស្សនឹងសត្វវាពិតជាបញ្ចេញមកក្រៅវិញតាមរយៈការបន្ទោបបងនឹងការបញ្ចេញនៃញើសចម្លើយទី2ពិតជាមានគ្រោះថ្នាក់ពីព្រោះបើជាតិពុលទាំងនេះស្ថិតនៅក្នុងខ្លួនមនុស្សនិងសត្វកាន់តែច្រើនឡើងច្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃដែលបណ្ដាលឲ្យមនុស្សកើតឡើងនូវរោគផ្សេងផ្សេងចម្លើយទី3វាមិនត្រឹមតែមានគ្រោះថ្នាក់ទេប៉ុន្តែវាថែមទាំងមានប្រយោជន៍ចំពោះកុមារនិងកូនសត្វនានាទៀតផងព្រោះក្មេងៗនិងកូនសត្វវាត្រូវការសារធាតុទាំងនេះសម្រាប់ការលូតលាស់របស់វាសូមអញ្ជើញបងប្អូនត្រៀម10វិនាទីដដែលសូមអញ្ជើញសំណួរសួរថាតើសំណល់ពុលមានគ្រោះថ្នាក់ដល់មនុស្សសត្វឬទេចម្លើយខបងឆ្លើយចម្លើយទី2គឺពិតជាមានគ្រោះថ្នាក់ពីព្រោះជាតិពុលទាំងនោះស្ថិតនៅក្នុងខ្លួនមនុស្សនិងសត្វកាន់តែច្រើនឡើងច្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃដែលបណ្ដាលឲ្យមនុស្សកើនឡើងនូវរោគផ្សេងផ្សេងត្រឹមត្រូវសូមបន្តចូលដល់សំណួរទី2របស់បងអូនលេខប្រមាណលេខ23សំណួរចម្លើយទី23មកនិយាយអំពីបរិស្ថានតើអ្វីទៅដែលហៅថាយុត្តិធម៌នៅក្នុងការបែងចែកផលសង្គមចម្លើយមាន4ដដែលចម្លើយទី1រក្សាធនធានធម្មជាតិរបស់នានាដែលមាននៅក្នុងប្រទេសមិនឲ្យប៉ះពាល់សោះចម្លើយទី2ធនធានធម្មជាតិរបស់ជាតិត្រូវបានគ្រប់គ្រងប្រើប្រាស់ជាសម្រាប់ផលប្រយោជន៍សង្គមជាតិទាំងមូលចម្លើយទី3ត្រូវខិតខំចម្រាញ់យកឲ្យអស់នូវសក្តានុពលធនធានធម្មជាតិដោយមិនបាច់គិតអំពីអនាគតចម្លើយទី4ត្រូវផ្ដល់ផលតាមទួលនីតិនិងបុណ្យស័ក្តិសូមអញ្ជើញបងប្អូនត្រៀម10វិនាទីដដែលចាសសូមអញ្ជើញសំណួរសួរថាបាននិយាយពីបឋានតើអ្វីទៅហៅថាយុត្តិធម៌ក្នុងការបែងចែកផលសង្គមគឺចំណាយទៅត្រឹមត្រូវគឺតាមខបងឆ្លើយចម្លើយទី2ធនធានធម្មជាតិរបស់ជាតិត្រូវបានគ្រប់គ្រងប្រើប្រាស់សម្រាប់ជាផលប្រយោជន៍សង្គមជាតិទាំងមូលត្រឹមត្រូវច
ឥឡូវបន្តចូលដល់សំណួរទី3របស់បងអូន38សំណួរចម្លើយទី38តើសំណល់ដែលគេក្រវែងចោលនៅតាមទីសាធារណៈនិងតាមរមណីយដ្ឋាននានាមានឥទ្ធិពលអ្វីខ្លះចំពោះយើងទាំងអស់គ្នាចម្លើយមាន4ចម្លើយទី1វាបណ្ដាលឲ្យខូចសោភ័ណភាពបរិស្ថានបំពុលទឹកដីខ្យល់បរិយាកាសប៉ះពាល់ដល់សុខភាពរបស់មនុស្សចម្លើយទី2គ្មានឥទ្ធិពលអ្វីដល់មនុស្សទេពីព្រោះទីតាំងរស់នៅរបស់យើងរាល់គ្នាគឺស្ថិតនៅឆ្ងាយពីកន្លែងចាក់សំរាមចម្លើយទី3គ្មានបញ្ហាអ្វីទេព្រោះទឹកដីធំល្វឹងល្វើយចម្លើយទី4វាអាចជួយដល់ការចម្រាញ់ធ្វើជាជីធម្មជាតិសូមអញ្ជើញបងប្អូនត្រៀម10វិនាទីដដែលចាសសូមបងប្អូនអញ្ជើញខអូនឆ្លើយចម្លើយទី4វាអាចជួយដល់ការចម្រាញ់ធ្វើជាជីធម្មជាតិមិនត្រឹមត្រូវទេឥឡូវនេះនាងខ្ញុំសូមប្រគល់សំណួរទៅបេក្ខជនអ្នកដែលចូលរួមនៅក្នុងកម្មវិធីនេះតើចម្លើយទីប៉ុន្មានដែលបងអូនយល់ថាត្រឹមត្រូវចម្លើយកចម្លើយដែលបងអូនឆ្លើយថាត្រឹមត្រូវគឺចម្លើយកវាបណ្ដាលឲ្យខូចសោភ័ណភាពបរិស្ថានបំពុលទឹកដីខ្យល់និងបរិយាកាសប៉ះពាល់ដល់សុខភាពរបស់មនុស្សត្រឹមត្រូវសូមឲ្យគណៈកម្មការរបស់យើងយករង្វាន់មកប្រគល់ឲ្យបងអូនដែលបានឡើងមកឆ្លើយត្រឹមត្រូវទៅនឹងសំណួរចម្លើយទី38នេះចា៎នាងខ្ញុំមានវត្ថុអនុស្សាវរីយ៍ដែលផ្ដល់ដោយក្រុមហ៊ុន Edward Hennessy ចា៎សូមអបអរអញ្ជើញទទួលហើយសូមអញ្ជើញទៅកាន់ទីកន្លែងចា៎សូមអរគុណឥឡូវនេះចូលមកដល់បេក្ខជនទី3របស់យើងវិញម្ដងគឺសូមអញ្ជើញបងប្អូនត្រៀមនៅសំណួររបស់បងប្អូនសំណួរចម្លើយទី1តើម្ចាស់ភោជនីយដ្ឋាននិងអាជីវករដែលលក់ដូរនៅតាមរមណីយដ្ឋានផ្ទះទឹកនានាត្រូវជ្រើសរើសយកវិធីណាដើម្បីគ្រប់គ្រងការសំណល់របស់ខ្លួនចម្លើយមាន4ចម្លើយទី1បោះចោលទៅក្នុងទឹកហូរឲ្យឆ្ងាយពីខ្លួនចម្លើយទី2ចោលនៅទីស្ងាត់កំបាំងមាត់ច្រាំងទន្លេចម្លើយទី3ត្រូវប្រមូលសំរាមទាំងនោះដុតចោលឲ្យអស់ឲ្យបានល្អចម្លើយទី4ត្រូវដាក់ទៅក្នុងធុងសំរាមហើយប្រមូលយកទៅដាក់នៅទីកន្លែងបានកំណត់សូមត្រៀម10វិនាទីដដែលចាសសូមអញ្ជើញបងអូនឆ្លើយចម្លើយគឺត້ອງចំណុចខបងឆ្លើយចម្លើយទី4គឺត្រូវដាក់នៅក្នុងធុងសំរាមហើយប្រមូលយកទៅដាក់នៅទីកន្លែងមួយដែលបានកំណត់ត្រឹមត្រូវឥឡូវនេះបន្តចូលដល់សំណួរទី2របស់បងអូនទៀតសំណួរចម្លើយលេខ14តាមធម៌ព្រះពុទ្ធតើខ្លឹមសារសិល5មួយណាដែលពាក់ព័ន្ធទៅនឹងការថែរក្សាការពារបរិស្ថានធម្មជាតិចម្លើយមាន6ចម្លើយទី1ក៏មិនប្រព្រឹត្តគ្រឿងស្រវឹងចម្លើយទី2មិនសម្លាប់សត្វចម្លើយទី3មិនលួចទ្រព្យរបស់គេនិងមិនលោភលន់ចម្លើយទី4មិនភូតកុហកចម្លើយទី5មិនលួចប្រពន្ធគេចម្លើយទី6ខនិងកសូមអញ្ជើញបងប្អូនត្រៀម10វិនាទីដដែលចាសសូមអញ្ជើញចម្លើយទី14គឺតំចំណុចចបងប្អូនឆ្លើយចម្លើយទី6គឺខនិងកត្រឹមត្រូវត្រឹមត្រូវ42ចំណួរចម្លើយទី3របស់បងអូនគឺលេខ42តើការអភិវឌ្ឍវិស័យសេដ្ឋកិច្ចមានតកតងទៅនឹងបញ្ហាបរិស្ថានដែរឬទេចម្លើយមាន4ដូចគ្នាចម្លើយទី1ការអភិវឌ្ឍវិស័យសេដ្ឋកិច្ចគ្មានតកតងទៅនឹងបញ្ហាបរិស្ថានទេការចម្លើយទី2ការអភិវឌ្ឍវិស័យសេដ្ឋកិច្ចត្រូវដើរទន្ទឹមនឹងកិច្ចការពារបរិស្ថានចម្លើយទី3ប្រទេសក្រីក្រមិនទាន់មានបញ្ហាបរិស្ថានអ្វីធំដុំទេដូច្នេះត្រូវអភិវឌ្ឍសេដ្ឋកិច្ចសិនចម្លើយទី4អភិវឌ្ឍសេដ្ឋកិច្ចសិនរួចចាំដោះស្រាយបញ្ហាបរិស្ថានជាក្រោយសូមបងប្អូនត្រៀមដដែលចាសសូមអញ្ជើញចម្លើយនៃសំណួរទី12ឯ42គឺចំត្រង់ចំណុចខអូនឆ្លើយចម្លើយទី2គឺការអភិវឌ្ឍវិស័យសេដ្ឋកិច្ចត្រូវដើរទន្ទឹមនឹងកិច្ចការពារបរិស្ថានត្រឹមត្រូវអាស្រ័យដែលក្នុងវគ្គទី1របស់យើងនេះគឺមានបេក្ខជន2រូបរបស់យើងឆ្លើយបានត្រឹមត្រូវទាំង3សំណួរល្អដូចគ្នាដូច្នេះគណៈកម្មការស
มสนาออยไปกิจจนแตงปีรูระบายยืงจับเนื้อสำนัวมันเนี่ยมวยเตี๋ยดแต่ใบชลายหนึ่งสำนัวเชื่อเรื่อยไปกิจจนได้ตัวตัวบ้านเจริญพี่จำนำถนัดเล็กมวยส่งมันเชื่อเอาไปกิจจนเล็กมวยตัวมุนไปกิจจนตีมวยระบายยืงคือตัวบ้านสำนัวเล็กดับประปีตาสัตว์สลับตักมีนพอประยอยเอาไว้จีซาระวอนดอนมนุจีดหนึ่งปะริธานจำไล่มีนใบจำไล่ตีมุ้ยมีนพอประยอยปีปรุลิมุระบอสสัตว์ตึงนุบานบำพลานจีวดรูนในระบอสมัชชาจีดจำไล่ตีปีมีนประยอยเตปีปรุเวบานบำโฟลปาริยากะจำไล่ตีใบมีนพอประยอยในขนมกาเรซาต่อระยะเพียปาริธานทอมจีดหนึ่งดอนในสำหรับทอมจีดสำหรับวิสัยติสจ้อหนึ่งมีนนำไล่ตัวคลุนระบอสวีสำหรับรูนในเลอผ่านใดสมเจนตรีมสมเจจำไล่คือสมโนโกเมียนพ่อประยาวขนงกาเรียซาตอลเยียเพียปาริธานโทมาเชียตหนึ่งดอลในสมรักโทมาเชียตสำหรับวิสัยเตจจอหนึ่งเมียนดำไล่ตัวคลุนระบบเวียสำหรับโรนเลอแผ่นใดตรัมเตอร์อมชลายจำไล่ติใบคือตรัมเตอร์ดิฉันเห็นแล้วโจดอลไปกิจจนติใบระบบเยอะดับบรรทอนในสำนวนระบบโอนคือสำนวนเล็กสำนวนจำไล่ตีสามสับประบุนตาตึกซาบตะบานปราปราชรันจิงเกบังอ้อในขนมภายในน้าในเลือบปิภพโลกจำไล่มีบุญโดยคือจำไล่ตีมุ้ยสำรับจำอันนาห้าหนึ่งพักจำไล่ตีปีตึกสำรับเบาเลี้ยงกรุบมุกจำไล่ตีใบสำรับวิสัยกสิกรรมจำไล่ตีบุญสำรับวารีอากิสนีสมเชิงโอนเตรียมดอกอินทิโดยคืนสมเจิงจำลอยตีมวยคือสำหรับคือจำลอยก่อโอนชลายจำลอยตีมวยคือสำหรับจำอันนาห้าหนึ่งผักมันตรัมตรายเตะโดยฉะนั้นสมเจิงไปกับจนไม่รูประบายเยอะเจิงลางประกันเวติกาก็ในเจิงโอนใส่ชลายตาจำลอยตีปนม้าได้โอนยูทักเกียจำลอยตรัมตรายโอนชายจำไล่ตีปีคือตึกสำหรับเบาเลี้ยงกรุบมกมันตรัมตรายเตะจะส่งเจิงโอนใส่ชลายตาจะโอนยูทักจำไล่ตีปนม้าได้โอนยูทักตรัมตรายโอนใส่ชลายทาคือจำไล่ตีใบเกียจำไล่ตรัมตรายคือสำหรับวิสัยกสิกรรมตรัมตรายเชิญลางบอกชลายหนึ่งสำนวนนี่คือปอนเรียนในวิทยาลัยตู้ตุ่มปูงชั่วโมงสัมโตอิมสกุลวันนาอิมสกุลวันนาจะสัมโตส่งเอากันนะสกุลวันนาจะสัมโตส่งเอากันนะกรรมการว่าเยอะเรียบจำในวัดทงนุสัยวันนี้เดินไปจูนับปอนจะเสวยเชิญปอนในการตีกันไล่กิจุนต่างใบรูประบายเยอะคือมีนแต่ไปกิจุนในขนมกันไล่ตีมวยเต้ได้ชลายบ้านตรัมตรายเตียงบุญสำนัวหายไปกิจุนปีรูประบายเยอะทีคือเมเนชลายบ้านตรัมตรายปีสำนัวนึงเมเนทีชลายบ้านตรัมตรายใบสำนัวโดยเฉพาะไปกิจุนได้ตรัมตัวบ้านเชียเชียเล็กพี่จำนำถนัดเล็กมวยคือปอนได้เชียนิสันในมหาวิทยาลัยนอตตันปอนชั่วโมงสมโตมาดองทีจันทาวดจะเสวยเชิญปอนเจงดำใบตัววัดทงนุสาวรีปีคณะกรรมการคือขนมมุกมันเยตโฟนได้เชียวัดทงนุสาวรีพัดดอยกระซูงปาริธานรวมจิมวยหนึ่งกรมหุ่นเปรียงอินเตอร์เน็ตโซกิมเมจหนึ่งบรรณาเกียโตโตกรมหุ่นโซกรมหุ่นซาลักฮีหนึ่งกรมหุ่นเฮนเนซีแอกบุตรหายรวมจมูกนังซาบีอังโกดับบานพัดดอจูนเอาไปกับจุนจีลพีจำนับหนักเล็กมวยระบายยืงจำนวนมวยแก่ได้โซมออยเนี่ยได้เจอรวมในตีนี้ช่วยออบอ้อจมูกนังไฟกับจุนระบายยืงพองบรรทบนี้โซมันเชิงเอาไปกับจุนได้ตัวบ้านจีจำนับหนักจีลพีเล็กปีโซมันเชิงหมดตัวรองว่านุสาวรีปีคณะกรรมการได้รวมมีนการอุปถัมภ์ระบายกระทรวงปริธานกรมหุ่นซาบีอังโกกับโบมวยได้พัดดอกรมหุ่นเฮนเนซีหนึ่งวัดทงนุสาวรีพัดดอยซาลักฮีหนึ่งบรรณาเกียโตโตหนึ่งรวมจิมวยหนึ่งกรมหุ่นเปรียงอันตรเนศกิมไม่ตายจ้าส่งออกกุนส่งมันเชิงไปกับจุนตัวเจริญพี่จำนำทั้งหลายใบมกตัววัดทงนุสาวรีปีกนักกรรมการ
ដែលរួមមានវត្ថុអនុស្សាវរីយ៍ផ្ដល់ដោយហាងលក់ពេជ្រ Marina ក្រុមហ៊ុន Hennessy Airwood ក្រុមហ៊ុនផ្សារ Lucky ក្រុមហ៊ុនប្រេងឥន្ធនៈ Sokimich ក្រុមហ៊ុន Oxygen និងបណ្ណាគារ Toto រួមជាមួយនឹងក្រុមហ៊ុនស្រាបៀរអង្គរផងដែរសូមអបអរសាទរលោកស្រីនៅនាងកញ្ញាប្រិមិត្តទូរទស្សនិកជនទាំងអស់ឥឡូវនេះវគ្គសំណួរចម្លើយយល់ដឹងអំពីបរិស្ថានវគ្គទី1ដែលលោកស្រីនៅនាងកញ្ញាបានទស្សនានាពេលបច្ចុប្បន្ននេះសូមផ្អាកការសួរឆ្លើយរបស់ខ្លួនសិនហើយនាងខ្ញុំក៏សូមប្រគល់នីតិការប្រគំតន្ត្រីទៅនាងសន្តារាម្ដងវិញសូមអញ្ជើញនាងសន្តារាអំបញ្ញមិញនេះលោកនាងទៅតែបានទស្សនានៅសំណួរចម្លើយដែលស្ដីអំពីបរិស្ថានឥឡូវនេះនាងខ្ញុំសូមបង្វែរអារម្មណ៍លោកនាងវិលមកជួបជាមួយនឹងកម្មវិធីតន្ត្រីរបស់យើងខ្ញុំជាបន្តទៀតកម្មវិធីបន្តទៀតនេះគឺជានីតិរបស់កុមារីអុចម៉ូនីតានិងអុចចន្ទរស្មីនាងទាំងពីរនឹងច្រៀងជួយលោកសេនាងកញ្ញានៅបទចម្រៀងដែលមានចំណងជើងថាសម្រស់ធម្មជាតិសូមថ្លែងអំណរគុណចំពោះក្មួយស្រីទាំងពីរគឺក្មួយស្រីអុចម៉ូនីតានិងក្មួយស្រីអុចច័ន្ទ
ដូចច័ន្ទរស្មីចាដែលក្មួយស្រីបានអញ្ជើញចូលរួមជាកិត្តិយសនៅក្នុងកម្មវិធីនីតិតន្ត្រីធម្មជាតិហើយសំឡេងរបស់ក្មួយស្រីក៏ពិរោះសមទៅនឹងកាយវិការដ៏ទន់រំពើនរបស់ក្មួយហើយមីងក៏មានវត្ថុនុស្សាវរីយ៍ដែលផ្ដល់ដោយអាយឥដាមរដ្ឋសន្តាប់អាយដាមអនុរដ្ឋលេខាធិការក្រសួងបរិស្ថានជូនដល់ក្មួយដែរហើយនឹងក្រសួងបរិស្ថានផ្ទាល់ក៏បានជូនដល់ក្មួយហើយក្មួយស្រីមួយនេះទៀតក៏មានវត្ថុនុស្សាវរីយ៍ដែលផ្ដល់ដោយអាយដាមទឹមមនីអនុរដ្ឋលេខាធិការក្រសួងបរិស្ថានដែររួមជាមួយនឹងវត្ថុនុស្សាវរីយ៍របស់ក្រសួងបរិស្ថានដែរហើយរួមជាមួយនឹងវត្ថុនុស្សាវរីយ៍ដែលផ្ដល់ដោយក្រុមហ៊ុន Hennessy Edward និងក្រុមហ៊ុនប្រេងឥន្ធនៈសូគីមិចនិងបណ្ណាគារតូតូចាសសូមអញ្ជើញក្មួយស្រីទាំងពីរទទួលជាថ្មីម្ដងទៀតទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណដល់កុមារីទាំងពីរដែលបានចូលរួមនៅក្នុងកម្មវិធីនីតិតន្ត្រីធម្មជាតិវគ្គទី10នេះដោយបាននាំមកនៅចម្រៀងដ៏ពិរោះរួមជាមួយនឹងកាយវិការរាំចង្វាក់ជំនឿជាយ៉ាងស្រស់រំពើនដែរចាសសូមអញ្ជើញក្មួយស្រីទទួលយកនៅវត្ថុនុស្សាវរីយ៍ពីបណ្ដាសប្បុរសជនរបស់យើងចាសសូមអញ្ជើញទៅកាន់ទីកន្លែងហើយសូមអរគុណតាមសំនៀងរបស់កុមារីទាំងពីរបាញ់មិញនេះប្រហែលជាធ្វើឲ្យលោកសេនីងកញ្ញាខ្សែមខ្សាន់នៅក្នុងអារម្មណ៍អស់ប្រមាណនេះទីដែរហើយនេះសូមវិលមកជួបជាមួយនឹងកម្មវិធីរបស់នាងខ្ញុំជាបន្តទៀតដែលបတ်ជាបន្តទៅទៀតនេះគឺច្រៀងដោយអ្នកនាងសែនចន្ទរស្មីដែលអ្នកនាងគឺជាអ្នកចម្រៀងប្រចាំនៅក្រុមមន្ត្រីនៃអគ្គនាយកដ្ឋាននគរបាលជាតិនៃក្រសួងមហាផ្ទៃនៅក្នុងពេលនេះដែរអ្នកនាងបានជ្រើសរើសនៅចម្រៀងមួយបទដែលមានចំណងជើងថាឈប់ស្រឡាញ់មិនបានyou
ូមថ្លែងអំណរគុណចំពោះអ្នកនាងសាមច័ន្ទរស្មីដែលបានជួយចូលរួមជាកិត្តិយសនៅក្នុងកម្មវិធីនេតិតន្ត្រីធម្មជាតិរបស់ទូរទស្សន៍កម្ពុជាហើយនាងខ្ញុំមានបាច់ផ្កាដ៏ស្រស់ស្អាតដែលជាវត្ថុអនុស្សាវរីយ៍ផ្ដល់ដោយកញ្ញាអតាលោកផ្កានៅខាងកើបផ្សារធំថ្មីរួមជាមួយនឹងហាងលោកមាសគួងហុងស្ថិតនៅខាងកើបផ្សារធំថ្មីនិងក្រុមហ៊ុនប្រេងឥន្ធនៈសូកូម៉ិចរួមជាមួយនឹងវត្ថុអនុស្សាវរីយ៍ដែលផ្ដល់ដោយក្រសួងបរិស្ថានផងដែរចាសូមអរគុណចាសូមអរគុណដល់ម្ចាស់កាដូដែលជាម្ចាស់ក្រុមហ៊ុនទាំងអស់ចាបានកាដូឲ្យនាងខ្ញុំហើយជាពិសេសសូមថ្លែងអំណរគុណដល់ទូរទស្សន៍ជាតិកម្ពុជាដែលបានផ្ដល់ជាកិត្តិយសឲ្យនាងខ្ញុំបានចូលរួមក្នុងកម្មវិធីនេះចាចាសូមអរគុណលោកស្រីនាងកញ្ញាបានកំសាន្តនិងបានអារម្មណ៍ជាមួយនឹងបទចម្រៀងរបស់យើងខ្ញុំចំនួន3បទរួចមកហើយឥឡូវនេះនាងខ្ញុំសូមសម្រាប់មួយផ្លែតសិនហើយដើម្បីប្រកល់នាទីនេះជូនទៅលោកស្រីមារដាដើម្បីបន្តនៅសំណួរចម្លើយស្ដីអំពីបរិស្ថានលោកស្រីនាងកញ្ញានិងប្រិយមិត្តទូរទស្សនិកជនទាំងអស់ជាទីគោរពឥឡូវនេះចូលមកដល់វគ្គទី2នៃការឆ្លើយទៅនឹងសំណួរចម្លើយយល់ដឹងអំពីបរិស្ថានដូច្នេះនាងខ្ញុំក៏សូមអញ្ជើញឲ្យបេក្ខជនទាំង3រូបរបស់យើងដែលជាអ្នកឡើងឆ្លើយនៅក្នុងសំណួរចម្លើយវគ្គទី2នេះសូមអញ្ជើញកាន់វេទិកាឥឡូវនេះបេក្ខជនទាំង3រូបរបស់យើងបានអញ្ជើញមកដល់វេទិកាហើយនាងខ្ញុំក៏សូមឲ្យបេក្ខជនទាំង3រូបរបស់យើងបង្ហាញពីឈ្មោះនិងមុខងាររបស់ប្អូនសូមអញ្ជើញបេក្ខនារីទី1ចា៎នាងខ្ញុំឈ្មោះដាល់សំភ័សជានិស្សិតឆ្នាំទី2នៃមហាវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចផ្នែកវិទ្យាសាស្ត្រសេដ្ឋកិច្ចចំនួនទី14ចា៎បេក្ខនារីទី1ឈ្មោះដាវសំភ័សដាវសំភ័សនាងជានិស្សិតឆ្នាំទី2នៃមហាវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចចំនួនទី14សូមអញ្ជើញបេក្ខជនទី2សម្បត្តិឈ្មោះយានសុភ័ក្ររៀននៅវិទ្យាល័យស៊ីសវត្តថ្នាក់ទី12បេក្ខជនទី2របស់យើងឈ្មោះយានសុភ័ក្រប្អូនជាសិស្សនៃវិទ្យាល័យព្រះស៊ីសវត្តថ្នាក់ទី12បេក្ខនារីទី3ខ្ញុំឈ្មោះសោមកញ្ញាហើយនៅវិទ្យាល័យហ៊ុនសែនដាក់ខ្មៅថ្នាក់ទី12បេក្ខនារីទី3នាងឈ្មោះសោមកញ្ញានាងរៀននៅវិទ្យាល័យហ៊ុនសែនដាក់ខ្មៅថ្នាក់ទី12ដែរដូច្នេះនៅក្នុងវគ្គទី2នៃសំណួរចម្លើយនេះគឺយើងមានបេក្ខនារីចំនួន2រូបដែលបេក្ខនារី1រូបជានិស្សិតឆ្នាំទី2នៃមហាវិទ្យាល័យនីតិសាស្ត្រវិទ្យាសាស្ត្រសេដ្ឋកិច្ចនិងបេក្ខនារី1រូបទៀតគឺជាសិស្សនៃវិទ្យាល័យហ៊ុនសែនតាខ្មៅនិងយុវជនមួយរូបដែលជាសិស្សនៃវិទ្យាល័យព្រះស៊ីសវត្តឥឡូវនេះសូមឲ្យគណៈកម្មការយកសំណួរទៅប្រគល់ឲ្យបេក្ខជនទាំង3រូបរបស់យើងក៏ដូចជាវគ្គទី1ដែរគឺថាបេក្ខជនទាំង3រូបរបស់យើងត្រូវចាប់លេខសំណួរដែលមានសរសេរស្រាប់នៅក្នុងក្របពេញប៉ុងប្រសិនបើបេក្ខជនឬក៏បេក្ខនារីយើងរូបណាចាប់បាននៅសំណួរលេខប៉ុន្មានបេក្ខជនឬក៏បេក្ខនារីរូបនោះនឹងត្រូវឆ្លើយទៅនឹងសំណួរលេខដែលខ្លួនចាប់បាននៅក្នុងក្របពីងប៉ុងសូមយកសំណួរមកប្រគល់បេក្ខនារីទី1ចាគឺបេក្ខនារីទី1នាងទទួលបានសំណួរលេខ12 20 41 12សំណួរលេខ20និងសំណួរលេខ41សំណួរ12លេខ20និងលេខ41ឯបេក្ខជនទី2របស់យើងវិញ32 35 43គឺសំណួរមានលេខ32សំណួរ35និងលេខ43បានលេខសំណួរ28និងលេខ6 25 20បេក្ខនារីទី3ទទួលបានសំណួរលេខ26 28និង25អញ្ចឹងមិនតន់ឲ្យបើកមើលសំណួរទេគឺទុកឲ្យបេក្ខនារីទី1ដែលជាអ្នកឈរនៅកន្លែងទី1នេះគឺថាផ្ដល់នៅលេខសំណួរមកនាងខ្ញុំសំណួរទី1របស់លេខ12សំណួរចម្លើយទី12តើយើងត្រូវមានវិធីនានាអ្វីខ្លះដើម្បីរៀបចំគ្រប់គ្រងជាតិពុលនៅក្នុងពេលអនាគតចម្លើយមាន4ចម្លើយទី1បង្កើតទីវាលចាក់សំរាមនិងរណ្ដៅកប់សំរាមឲ្យបានច្រើនចម្លើយទី2កាត់បន្ថយផលិតផលដែលមានជាតិគីមីពុលចម្លើយទី3បង្កើតនិងពង្រឹងច្បាប់ការពារសុខភាពប្រជាជនពីជាតិពុលនានានិងការពារបរិស្ថានចម្លើយទី4ខនិងកគឺត្រឹមត្រូវសូមអញ្ជើញបងត្រៀមចាសសូមអញ្ជើញចាសនាងខ្ញុំសម្រាប់យកសំណួរខចម្លើយខបងស្រីគឺជ្រើសរើសយកចម្លើយទី4គឺខនិងកត្រឹមត្រូវត្រឹមត្រូវសូមបន្តចូលដល់សំណួរទី2របស់បងសំណួរចម្លើយទី20សក់ក
บาลวิจุยเนี่ยกุมอ้อยกระดาษกบาลหนึ่งปอนเนอร์สะพอนเนี่ยเพียบบ่ากบาลเนี่ยขมิ้นสะตาเนี่ยยุลเคยถัดโดยมัดดิจจำไล่มีนบุญจำไล่ตีมุ้ยขมิ้นสะวิมันสำคัญเตยังอาจแปะมุกกาปีกบาลบานจำไล่ตีปีวิกระดาษกบาลวิขมิ้นสะพอนเนี่ยเพียบจำไล่ตีใบอาจเนื้อกบาลตัวเตมันจำไล่ลุยจานจำไล่ตีบุญมันใส่จิตสู้ปนมันเตยสมิ้นเชิงปอนใส่ตรีมดับวินิตี้ได้នាងខ្ញុំសម្រាប់យកចម្លើយខបងស្រីជ្រើសរើសយកចម្លើយទី2គឺវាក្តៅក្បាលនិងគ្មានសោភ័ណភាពត្រឹមត្រូវទីខ្ញុំក៏សូមជម្រាបជូនទៅបងប្អូនដែលជាយុវសិស្សនិងនិស្សិតដែលអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះដែរថានៅពេលដែលបេក្ខជនទាំង3រូបរបស់យើងកំពុងតែធ្វើការត្រិះរិះពិចារណាទៅលើសំណួរចម្លើយរបស់ខ្លួនស្នើសុំកុំឲ្យបងប្អូនដែលនៅខាងក្រៅហ្នឹងគឺថាបោះប្រយងពីព្រោះយើងធ្វើយ៉ាងនេះដើម្បីរក្សានៅយ៉ាងណាធ្វើឲ្យបេក្ខជនបេក្ខនារីរបស់យើងគឺបញ្ចេញនៅគំនិតមតិផ្ទាល់ខ្លួនកុំជៀសវាងនៅការលើកដៃសញ្ញោគ្នាឬក៏ធ្វើមាត់អីដាក់ធ្វើឲ្យបេក្ខខានារីឬក៏បេក្ខជនរបស់យើងមានអារម្មណ៍មិនល្អចុងកាលបងប្អូននិយាយមកត្រូវនឹងមិនអីទេក៏ប៉ុន្តែបងប្អូនបោះប្រយងមកខុសគ្នាអ្នកឆ្លើយនេះក៏ខុសដែរចា៎អញ្ចឹងនាងខ្ញុំក៏សូមអរគុណចំពោះបងប្អូនដែលមានវត្តមាននៅទីនេះឥឡូវនេះចូលដល់សំណួរទី3របស់បងប្អូនស្រីជាបន្តទៀតសំណួរចម្លើយទី41តើអ្វីទៅដែលហៅថាការអភិវឌ្ឍដោយនិរន្តរភាពចម្លើយមាន4ចម្លើយទី1ការអភិវឌ្ឍជាអចិន្ត្រៃយ៍លើធនធានធម្មជាតិចម្លើយទី2អភិវឌ្ឍដោយផ្សារភ្ជាប់ទៅនឹងកិច្ចការពារបរិស្ថានចម្លើយទី3អភិវឌ្ឍដោយផ្ដោតទៅលើសេដ្ឋកិច្ចរីកចម្រើនចម្លើយទី4អភិវឌ្ឍជាមួយនឹងវិស័យទេសចរសូមអញ្ជើញបងប្អូនត្រៀម10វិនាទីដដែលចាសសូមអញ្ជើញចា៎នាងខ្ញុំសម្រាប់យកចម្លើយខបងស្រីឆ្លើយនៅសំណួរចម្លើយទី2គឺការអភិវឌ្ឍដោយផ្សារភ្ជាប់ទៅនឹងកិច្ចការពារបរិស្ថានត្រឹមត្រូវឥឡូវបន្តចូលដល់បេក្ខជនទី2របស់យើងវិញម្ដងសូមបងប្អូនផ្ដល់នៅលេខសំណួររបស់បងប្អូនសំណួរ32ចំណែកខ្ញុំសូមអានជូនសំណួរចម្លើយទី32នៅពេលដែលធម្មជាតិត្រូវបានបំផ្លាញទាំងស្រុងតើមនុស្សអាចរស់នៅលើโลกនេះបានដែរឬទេចម្លើយមាន4ដដែលចម្លើយទី1មនុស្សអាចរស់នៅបានតាមបែបផែនថ្មីនៃវិទ្យាសាស្ត្រចម្លើយទី2មិនមានប៉ះពាល់អ្វីដល់ការរស់នៅទេពីព្រោះទីក្រុងធំធំមិនត្រូវការធម្មជាតិទេចម្លើយទី3មិនអាចរស់នៅបានទេចម្លើយទី4អ្នកមានសម្បត្តិស្ដុកស្ដម្ភអាចរស់នៅបានជាធម្មតាសូមអញ្ជើញបងប្អូនត្រៀម10វិនាទីដដែលអញ្ជើញចម្លើយគោបងឆ្លើយចម្លើយទី3គឺมันអាចរស់នៅបានទេត្រឹមត្រូវ35ដើម្បីនិរន្តរភាពបរិស្ថានក្នុងការប្រើប្រាស់ធម្មជាតិតើមនុស្សត្រូវយកតម្រាប់តាមសัตว์អ្វីខ្លះទី1តាមសัตว์ឃ្មុំទី2តាមសัตว์ពីងពីងទី3តាមសัตว์ខ្លាទី4តាមសัตว์ស្វាសូមអញ្ជើញបងប្អូនត្រៀមដដែលសូមអញ្ជើញចម្លើយកបងឆ្លើយចម្លើយទី1គឺតាមសัตว์ឃ្មុំត្រឹមត្រូវពីព្រោះសัตว์ឃ្មុំវាយកអ្វីដែលជាលំអងនៅក្នុងផ្កាហើយមិនធ្វើឲ្យមានភ័យព្រួយដល់ផ្កាដែលវាក្រេបយកលំអងឡើយគឺផ្កានៅតែរក្សានៅសោភ័ណភាពរបស់ផ្កាដដែលចាសសូមអញ្ជើញបងបន្តចូលដល់សំណួរ43សំណួរចម្លើយទី43តើក្របមីនមានឥទ្ធិពលយ៉ាងណាចំពោះបរិស្ថាននិងកិច្ចអភិវឌ្ឍចម្លើយមាន4ដូចគ្នាគឺចម្លើយទី1ក្របមីនមិនតាក់ទងដល់កិច្ចអភិវឌ្ឍទេចម្លើយទី2ក្របមីនមានតែនៅសមរភូមិតែប៉ុណ្ណោះមិនតាក់ទងដល់បរិស្ថានទេចម្លើយទី3ក្របមីនជាចំណោទសំខាន់ដល់ធនធ្ងរនិងធនធ្ងរដល់បរិស្ថាននិងកិច្ចអភិវឌ្ឍដោយវាបានសម្លាប់ជីវិតមនុស្សសត្វនិងរុក្ខជាតិបាត់បង់ដីកសិកម្មនិងបង្កភាពក្រីក្រចម្លើយទី4ក្របមីនសម្លាប់ជីវិតអ្នកធ្វេសប្រហែសតែប៉ុណ្ណោះសូមអញ្ជើញត្រៀម10វិនាទីដដែលសូមអញ្ជើញចម្លើយកបងឆ្លើយចម្លើយទី3ក្របមីនជាចំណោទដ៏សំខាន់ធ្ងន់និងធ្ងន់ធ្ងរដល់បរិស្ថាននិងកិច្ចអភិវឌ្ឍដោយវាបានសម្លាប់ជីវិតមនុស្សសត្វរុក្ខជាតិបាត់បង់ដីកសិកម្មនិងបង្កនៅភាពក្រីក្រត្រឹមត្រូវ
ឥឡូវនេះបេក្ខជនទី2របស់យើងក៏ឆ្លើយបានត្រឹមត្រូវទាំង3សំណួរដែរបន្ទាប់ពីនេះគឺសូមបន្តចូលដល់បេក្ខនារីទី3វិញម្ដងលេខ6សំណួរចម្លើយទី6តើសំណល់របៀបណាដែលគេចាត់ទុកថាជាសំណល់ពុលចម្លើយមាន3ចម្លើយទី1សំណល់ដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់សុខភាពឬស្លាប់សរីរាង្គមានជីវិតនៅពេលដែលដកដង្ហើមចូលលេបចូលតាមមាត់ឬជ្រាបចូលទៅតាមស្បែកចម្លើយទី2សំណល់ផ្ទះបាយដែលបានមកពីការស្អុយរលួយនៃប្រភេទចំណីអាហារផ្សេងផ្សេងរបស់មនុស្សនិងសត្វចម្លើយទី3សំណល់លាមកដែលបញ្ចេញពីមនុស្សនិងសត្វនានារួមទាំងសត្វព្រៃផងដែរសូមជ័យត្រៀមចាសសូមអញ្ជើញចាសសំណាក់ចម្លើយក៏បងឆ្លើយចម្លើយទី3សំណល់លាមកដែលបញ្ចេញពីមនុស្សនិងសត្វនានារួមទាំងសត្វព្រៃផងដែរឥឡូវនេះសូមឲ្យបេក្ខជនឬក៏បេក្ខនារីរបស់យើងណាចម្លើយលេខ1បងឆ្លើយចម្លើយដែលត្រឹមត្រូវគឺជាចម្លើយលេខ1សំណល់ដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់សុខភាពឬស្លាប់សរីរាង្គមានជីវិតនៅពេលដែលដកដង្ហើមចូលលេបតាមមាត់ឬជ្រាបចូលតាមស្បែកតើត្រូវទេអ្នកទាំងអស់គ្នាត្រឹមត្រូវសូមបងបង្ហាញពីឈ្មោះរបស់បងផងដើម្បីឲ្យទស្សនិកជនរបស់យើងបានស្គាល់ខ្ញុំបាទឈ្មោះមេញ៉ាន់ថនរៀននៅមហាវិទ្យាល័យណតុនឆ្នាំទី2ផ្នែក Tourist និង Hotel ចាសូមអរគុណសូមឲ្យគណៈកម្មការរបស់យើងផ្ដល់នៅវត្ថុអនុស្សាវរីយ៍ដល់បងៗដែលបានឆ្លើយត្រូវចាគណៈកម្មការមានវត្ថុអនុស្សាវរីយ៍ដែលផ្ដល់ដោយក្រុមហ៊ុនប្រេងឥន្ធនៈសូគីមិចនិងក្រុមហ៊ុន Hennessy Atwood ចាសសូមជញ្ជូនបងទទួលសំណួរចម្លើយទី25តើភាពក្រីក្រមានឥទ្ធិពលអាក្រក់អ្វីដល់បរិស្ថានចម្លើយមាន4ដូចគ្នាចម្លើយទី1វាគ្មានឥទ្ធិពលអ្វីអាក្រក់ដល់បរិស្ថានឡើយចម្លើយទី2ដោយសេចក្តីត្រូវការចាំបាច់ដើម្បីធ្វើមានធ្វើបានចម្លើយទី3វាមានឥទ្ធិពលអាក្រក់ខ្លាំងណាស់ដោយសេចក្តីស្រេកឃ្លានរបស់មនុស្សមិនបានគិតគូរដល់កិច្ចការពារបរិស្ថានឡើយចម្លើយទី4ភាពក្រីក្រនិងបរិស្ថានវាជារឿងពីរដោយឡែកផ្សេងពីគ្នាសូមអញ្ជើញបងអូនស្រីត្រៀមអញ្ជើញចម្លើយខបងស្រីឆ្លើយចម្លើយទី4គឺភាពក្រីក្រនិងបរិស្ថានវាជារឿងពីរផ្សេងពីគ្នាឥឡូវនេះសូមអញ្ជើញបេក្ខនារីយើងបងស្រីឆ្លើយចម្លើយទី3គឺវាមានឥទ្ធិពលអាក្រក់ខ្លាំងណាស់ដោយសេចក្តីស្រេកឃ្លានរបស់មនុស្សមិនបានគិតគូរដល់កិច្ចការពារបរិស្ថានឡើយត្រឹមត្រូវសូមឲ្យបងស្រីបង្ហាញពីឈ្មោះនាងខ្ញុំឈ្មោះហ៊ីសកុនធារីជានិស្សិតនៃមហាវិទ្យាល័យវិទ្យាសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចផ្នែកវិទ្យាសាស្ត្រសេដ្ឋកិច្ចឆ្នាំទី2ជំនាន់ទី14ចាសសូមអរគុណសូមគណៈកម្មការផ្ដល់នៅវត្ថុអនុស្សាវរីយ៍ដល់បងដែលបានឆ្លើយត្រូវនឹងសំណួរអំបាល់មិញចានាងខ្ញុំមានវត្ថុអនុស្សាវរីយ៍ដែលផ្ដល់ដោយក្រុមហ៊ុន Hennessy Atwood និងក្រុមហ៊ុន Oxygen ផលិត Oxygen សូមអញ្ជើញបងទទួលចាឥឡូវនេះចូលដល់បេក្ខនារីទី3របស់យើងដដាលគឺនាងនៅតែមួយសំណួរទៀតទេហើយប្រសិនណាបើឆ្លើយមិនបានត្រូវទេច្បាស់ជារង្វាន់អនុស្សាវរីយ៍គឺច្បាស់ជាអ្នកចូលរួមនៅទីនេះគេយកអស់ហើយតើសំណួរលេខប៉ុន្មានដែលចុងក្រោយនេះ28លេខ28គឺថាមុននឹងបេក្ខនារីយើងឆ្លើយគឺសូមឲ្យមានការត្រិះរិះពិចារណាបន្តិចពីព្រោះនាងខ្ញុំមានទុកពេលវេលាយូរដែរសម្រាប់បងអូនស្រីធ្វើការត្រិះរិះពិចារណាទៅលើចម្លើយដែលបងអូនត្រូវឆ្លើយសំណួរចម្លើយទី28ហេតុអ្វីបានជាពិភពលោកចាប់អារម្មណ៍ខ្លាំងអំពីបញ្ហាបរិស្ថានចម្លើយមាន4ដូចគ្នាចម្លើយទី1ព្រោះបរិស្ថានត្រូវបានមនុស្សធ្វើឲ្យខូចគុណភាពធម្មជាតិនិងនិរន្តរភាពរបស់វាចម្លើយទី2ព្រោះបរិស្ថានជាបញ្ហាសំខាន់ណាស់ចម្លើយទី3ពីព្រោះបរិស្ថានពីមុនគេមិនដែលគិតគូរដល់សោះចម្លើយទី4ព្រោះតម្រូវការស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រសេដ្ឋកិច្ចវិទ្យាសាស្ត្រនិងធម្មជាតិចាសសូមអញ្ជើញបងស្រីត្រៀមសូមអញ្ជើញចម្លើយក
អូនឆ្លើយចម្លើយទី3ព្រោះបរិស្ថានពីមុនគេមិនដែលគិតគូរដល់សោះសូមម្នាក់ឡើងមកទៀតចាសសូមជើងចាសូមស្ដាប់សំណួរថាមកចាសសូមស្ដាប់សំណួរសាថ្មីអញ្ចឹងសូមបងអូនជើងទៅកន្លែងវិញពីព្រោះបងអូនមកសួរសំណួរដដែលសូមជើងទី1អឺសំទោសគឺចម្លើយទី1ព្រោះពេលដែលនេះយើងលើកដៃគឺបានន័យថាយើងចេះរួចតទៅពេលបងអូនមកបងអូនមកសួរខ្ញុំថាសូមសួរសំណួរឡើងវិញខ្ញុំមិនហ៊ានអាកាត់ទេគឺស្នើសុំឲ្យគណៈកម្មការលោកមានយោបល់ចាសូមជើងសូមឲ្យលឺបន្តិចចាចម្លើយកបងស្រីឆ្លើយនៅចម្លើយទី1ព្រោះបរិស្ថានត្រូវបានមនុស្សធ្វើឲ្យខូចគុណភាពធម្មជាតិនិងនិរន្តរភាពរបស់វាត្រឹមត្រូវសូមឲ្យបងស្រីបង្ហាញពីឈ្មោះនិងសាលារបស់បងដែលកំពុងសិក្សាខ្ញុំឈ្មោះរៀននៅវិទ្យាល័យព្រះសីសវត្តថ្នាក់ទី12ចាសូមគណៈកម្មការរបស់យើងផ្ដល់ជូននៅវត្ថុអនុស្សាវរីយ៍ដល់បេក្ខនារីរបស់យើងចាក្នុងនោះគឺមានអាវយឺតដែលជាអំណោយរបស់ក្រុមហ៊ុនប្រេងឥន្ធនៈសូគីមិចនិងវត្ថុអនុស្សាវរីយ៍ដែលផ្ដល់ដោយផ្សារលក្ខីសូមអញ្ជើញបងអូនទទួលចាសូមអរគុណនៅក្នុងវគ្គទី2នៃកម្មវិធីសំណួរចម្លើយយល់ដឹងអំពីបរិស្ថាននេះបេក្ខជនទី1និងបេក្ខជនទី2របស់យើងឆ្លើយបានត្រឹមត្រូវទាំង3សំណួរល្អដូចគ្នាឯបេក្ខនារីទី3របស់យើងគឺឆ្លើយមិនបានត្រឹមត្រូវទាំង3សំណួរដូច្នេះនាងខ្ញុំក៏សូមឲ្យគណៈកម្មការរបស់យើងរៀបចំនៅសំណួរដើម្បីយកមកប្រគល់ជូនបេក្ខនារីទី1និងបេក្ខជនទី2របស់យើងដើម្បីជ្រើសរើសនៅសំណួរម្នាក់មួយទៀតបេក្ខនារីទី1ទទួលបាននៅសំណួរទី19ឯបេក្ខជនគឺទទួលបាននៅសំណួរទី6ចាសសុំទោសចឹងបេក្ខជនទី2របស់យើងសំណួរទី9នេះសំណួរចម្លើយទី19ដើម្បីថែរក្សាបរិស្ថាននៅក្នុងបឹងទន្លេសាបឲ្យនៅគង់វង្សតើត្រូវធ្វើយ៉ាងដូចម្តេចចម្លើយមាន4ដូចគ្នាចម្លើយទី1កាត់ព្រៃលិចទឹកឲ្យបានស្អាតដើម្បីឲ្យត្រីរស់នៅស្រួលចម្លើយទី2ប្រើឧបករណ៍នេសាទទាន់សម័យទំនើបទំនើបចម្លើយទី3ថែរក្សាព្រៃលិចទឹកនិងអនុវត្តច្បាប់នេសាទឲ្យបានល្អចម្លើយទី4អនុញ្ញាតការនេសាទបែបអាណាធិបតេយ្យសូមអញ្ជើញបងអូនស្រីត្រៀម10នាទីដូចគ្នាចា៎នាងខ្ញុំជ្រើសរើសចម្លើយកបងស្រីឆ្លើយនៅចម្លើយទី3ថែរក្សាព្រៃលិចទឹកនិងអនុវត្តច្បាប់នេសាទឲ្យបានល្អត្រឹមត្រូវសំណួរចម្លើយទី9តើសំណល់ដែលមានជាតិបារតច្រើនធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់មនុស្សយ៉ាងដូចម្តេចខ្លះចម្លើយមាន3ចម្លើយទី1ធ្វើឲ្យមនុស្សជាពិសេសក្មេងៗកើតជំងឺស្វិតដៃស្វិតជើងចម្លើយទី2ធ្វើឲ្យកុមារកើតជំងឺគ្រុនឈាមចម្លើយទី3ធ្វើឲ្យមនុស្សបាក់ការចងចាំញ័រក្បាលឈឺក្បាលសរសៃប្រសាទប៉ះពាល់តម្រងនោមប៉ះពាល់ដល់អញ្ចាញធ្មេញសូមត្រៀម10នាទីដូចគ្នាសូមអញ្ជើញចម្លើយកអូនឆ្លើយចម្លើយទី1ធ្វើឲ្យមនុស្សជាពិសេសក្មេងក្មេងកើតជំងឺស្វិតដៃស្វិតជើងខ្ញុំយកចម្លើយកអូនឆ្លើយចម្លើយទី3ធ្វើឲ្យមនុស្សបាត់ការចងចាំញ័រក្បាលឈឺក្បាលសរសៃប្រសាទប៉ះពាល់ដល់តម្រងនោមប៉ះពាល់ដល់អញ្ចាញធ្មេញត្រឹមត្រូវទេបងប្អូនបងចាប៉ັດជាត្រឹមត្រូវគឺចម្លើយដែលត្រឹមត្រូវគឺចម្លើយទី3ដូច្នេះសូមឲ្យបងអូនបង្ហាញនៅឈ្មោះរបស់បងអូននិងអាសយដ្ឋានរបស់បងអូនផងខ្ញុំបាទឈ្មោះឆុងឈិនសិញរៀននៅមហាវិទ្យាល័យណុកតុនផ្នែកអូតាទូរីសសូមឲ្យគណៈកម្មការរបស់យើងរៀបចំនៅវត្ថុនុស្សាវរីយ៍ផ្ដល់ជូនដល់បងអូនចាគឺយើងមានមួកមួយដែលផ្ដល់ដោយក្រុមហ៊ុនប្រេងឥន្ធនៈសូគីមិចនិងកាបូបមួយដែលផ្ដល់ដោយក្រុមហ៊ុន Edward Hennessy ចា៎
ឥឡូវនេះនៅក្នុងវគ្គទី2នៃការឆ្លើយយល់ដឹងអំពីបរិស្ថានគឺបេក្ខនារីដែលនៅកន្លែងលេខ1គឺឆ្លើយបានល្អត្រឹមត្រូវទាំង4សំណួរឯបេក្ខជនទី2របស់យើងវិញគឺឆ្លើយបានត្រឹមត្រូវតែ3សំណួរគឺមិនបានត្រឹមត្រូវ1សំណួរឯបេក្ខនារីទី3គឺឆ្លើយមិនបានត្រឹមត្រូវទាំង3សំណួរដូច្នេះសូមអញ្ជើញឲ្យគណៈកម្មការរៀបចំនៅវត្ថុអនុស្សាវរីយ៍ដើម្បីប្រគល់ដល់បេក្ខនារីនៅកន្លែងលេខ1ដែលទទួលបានជាជ័យលាភីចំណាត់ថ្នាក់លេខ1ចាសសូមអញ្ជើញបងប្អូនមកចំណងខ្ញុំមានវត្ថុអនុស្សាវរីយ៍ដែលមានមញ៉េតូហ្វូនគឺផ្ដល់ដោយក្រសួងបរិស្ថាននិងទូរទស្សន៍ជាតិកម្ពុជាហើយរួមជាមួយនឹងក្រុមហ៊ុន Hennessy Edward ផ្សារលក្ខីក្រុមហ៊ុនប្រេងឥន្ធនៈសូគីមិចអាយុដែលផ្ដល់ដោយក្រុមហ៊ុន Hennessy Edward ដែរនិងក្រុមហ៊ុនផលិតអុកស៊ីហ្សែនរួមជាមួយនឹងក្រុមហ៊ុនស្រាបៀរអង្គរដែលផ្ដល់ជូនដល់បេក្ខនារីលេខ1របស់យើងចំនួន1កេសសូមអបអរសាទរឥឡូវនេះសូមឲ្យបេក្ខជនទី2របស់យើងមកទទួលវត្ថុអនុស្សាវរីយ៍ពីគណៈកម្មការរួមមានវត្ថុអនុស្សាវរីយ៍ដែលផ្ដល់ដោយក្រសួងបរិស្ថាននិងទូរទស្សន៍ជាតិកម្ពុជាក្រុមហ៊ុនផ្សារលក្ខីក្រុមហ៊ុនប្រេងឥន្ធនៈសូគីមិចក្រុមហ៊ុន Hennessy Edward ក្រុមហ៊ុនផលិតអុកស៊ីហ្សែនក្រុមហ៊ុនប្រេងឥន្ធនៈសូគីមិចរួមជាមួយនឹងក្រុមហ៊ុនស្រាបៀរអង្គរផងដែរសូមឲ្យបេក្ខនារីទី3របស់យើងមកទទួលរង្វាន់អនុស្សាវរីយ៍ពីគណៈកម្មការរួមមានវត្ថុអនុស្សាវរីយ៍ដែលផ្ដល់ដោយហាងលក់ពេជ្រ Marina កាបូបយួរមួយដែលផ្ដល់ដោយក្រុមហ៊ុន Hennessy Edward និងក្រុមហ៊ុនប្រេងឥន្ធនៈសូគីមិចបណ្ណាគារតូតូរួមជាមួយនឹងក្រុមហ៊ុនស្រាបៀរអង្គរផងដែរបានញ៉ៃនេះលោកលោកស្រីនាងកញ្ញាបានទស្សនានៅសំណួរចម្លើយដែលស្ដីអំពីបរិស្ថានឥឡូវនេះសូមបង្វែរអារម្មណ៍លោកនាងវិលមកជួបជាមួយនឹងការប្រគំតន្ត្រីរបស់យើងខ្ញុំជាបន្តទៀតដែលបាត់នឹងបំពេអារម្មណ៍លោកស្រីនាងកញ្ញានៅក្នុងពេលនេះគឺជាបទមួយដែលកំពុងតែពេញនិយមជាពិសេសចំពោះបងប្អូនយុវវ័យហើយបទនេះគឺបកស្រាយដោយលោកសានផានិតមានចំណងជើងថាទូរស័ព្ទប្រាប់ផងSmile.